ៃប៊ីសគឺជាសត្វត្រយងយក្សហើយជាសត្វតំណាងឲ្យអត្តសញ្ញាណជាតិកម្ពុជាសត្វបក្សីត្រយងយក្សត្រូវបានគេរកឃើញសារជាថ្មីក្នុងតំបន់ព្រៃកាពីដាច់ស្រយាលនៃដែនជម្រកសត្វព្រៃគូលែនព្រំទេពក្នុងឆ្នាំ2001ដែលគេស្ទើរតែគិតថាវាជិតផុតពូជទៅហើយនៅលើពិភពលោកនេះត្រយងយក្សគឺជាប្រភេទសត្វមួយដែលមានប្រវែងខ្លួនពី1ម៉ែត្រ102សង់ទីម៉ែត្រទៅ106សង់ទីម៉ែត្រហើយវាជាប្រភេទដែលមានដងខ្លួនធំហើយជាប្រភេទសត្វដែលរកស៊ីនៅតាមត្រពាំងហើយនឹងទីច្រើនគឺវារស់នៅក្នុងខេត្តមណ្ឌលគិរីស្ទឹងត្រែងក៏ដូចជាខេត្តព្រៃវិហារជាដើមហើយជាពិសេសគឺនៅក្នុងតំបន់ត្បាត់ប៉ៃគឺជាតំបន់មួយដែលមានសក្តានុពលដែលជាទីជម្រករបស់ប្រភេទសត្វត្រយងជាពិសេសហើយដែលជាតំបន់មួយដែលបងប្អូនប្រជាកសិករយើងបានបង្កើតនៅជាតំបន់អេកូទេសចរគេហៅតំបន់សហគមន៍តំបន់ការពារធម្មជាតិត្បាត់ប៉ៃហើយចំពោះសត្វត្រយងយក្សនេះគឺជាសត្វប្រភេទដែលងាយរងគ្រោះចិត្តផុតពូជដែលស្ថិតនៅក្នុងបញ្ជីកោះហមរបស់អង្គការ IUCN ហើយក៏ជាប្រភេទមួយដែលទទួលការរងគ្រោះផងដែរទាយំឆោត្រយងអូនណើយយំឆ្លើយសងសាអូនណើយនឹកបងហើយឬនៅគោកាប់ខ្សាច់ចិត្តបងមិនដាច់អំពីស្រីពិនស្ពានស្រោអាយប៊ីអាយប៊ីស្រោអាយប៊ីស្រោអាយប៊ីស្រោអាយប៊ីអាយប៊ីស្រ ாய் អាយប៊ីស្រ ாய் ជាគម្រងស្រូវមិត្តភាពសង្គ្រោះសត្វព្រៃគឺតម្លៃស្មើគ្នារបស់គ្នាបើអ្នកស្រីអាយប៊ីគិតតាមស្រោអាយប៊ីគម្រងនេះត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2009ដោយអង្គការអភិរក្សសត្វព្រៃ WCS នៅក្រសួងបរិស្ថាននៅពេលដែលរកឃើញថាសត្វព្រៃជិតផុតពូជនៅក្នុងតំបន់ដែនជម្រកសត្វព្រៃគូលែនព្រំទេពនៃខេត្តព្រះវិហារភាគខាងជើងនៃប្រទេសកម្ពុជាកំពុងរងគ្រោះថ្នាក់និងគំរាមកំហែងពីការប៉ះពាល់របស់ប្រជាពលរដ្ឋនៅក្នុងតំបន់ដាច់ស្រយាលដើម្បីជីវភាពរស់នៅប្រចាំថ្ងៃSo one of the first steps of the project to develop the land by Misrai គឺគម្រោងអនុវត្តលើទីតាំងប្រើប្រាស់ដីរបស់ប្រជាសហគមន៍វាបានជួយដល់ប្រជាពលរដ្ឋក្នុងការប្រើប្រាស់សិទ្ធិរបស់ពួកគាត់លើដីកសិកម្មរបស់ពួកគាត់និងដើម្បីជួយពួកគាត់ក្នុងការប្រើប្រាស់ដីនោះឲ្យអស់លទ្ធភាពយើងតម្រូវឲ្យប្រជាពលរដ្ឋក្នុងគម្រោងនេះធ្វើស្រែផ្ដោតលើគោលការណ៍3សំខាន់គឺមិនប្រើប្រាស់សារធាតុគីមីក្នុងដីកសិកម្មមិនបរបាញ់សត្វព្រៃខុសច្បាប់ជាពិសេសសត្វត្រយងយក្សនឹងមិនពង្រីកដីកសិកម្មក្នុងតំបន់ព្រៃកាពីដោយគ្មានការអនុញ្ញាតនៅពេលដែលកសិករគ្រប់តាមគោលការណ៍ទាំងនេះស្រូវរបស់ពួកគាត់នឹងត្រូវទទួលស្គាល់ដោយបទដ្ឋានស្រូវមិត្តភាពសង្គ្រោះសត្វព្រៃនិងជាស្រូវសរីរាង្គហើយពួកយើងក៏ទទួលទិញស្រូវរបស់ពួកគាត់ដោយឲ្យតម្លៃខ្ពស់ជាងទីផ្សាររហូតដល់ 50% Access to new markets and higher prices for their rice.រស់នៅក្នុងភូមិខ្វាត់ប៉ៃខុំព្រីងធំស្រុកជាំខ្សាមខេត្តព្រះវិហារលោកញ៉ាំសុភ័ណ្ឌកំពុងធ្វើស្រែក្នុងគម្រោងអាយប៊ីរ៉ៃរយៈពេល6ឆ្នាំមកនេះគ្រួសារលោកញ៉ាំសុភ័ណ្ឌបានផលិតស្រូវសរីរាង្គក្នុងផ្ទៃដីដែលលោកមាន
ជាមួយនឹងចំណូលដើម្បីបង្កើនជីវភាពកើនឡើងជានិច្ចដោយលោកមិនចាំបាច់ចេញទៅបោកបាញ់សត្វនិងរៀនដីព្រៃបំផ្លាញធនធានធម្មជាតិតទៅទៀតនោះទេបងកើនរាល់ឆ្នាំដែរមួយឆ្នាំលោកបាន4តោន5តោនទៅ6តោនបើដីយើងទី3ហាត់ 10A នេះបង3ហាត់ 14A ហ្នឹងបានស្រូវថាឆ្នាំតោយើងធ្វើឲ្យបានអស់ទេវាបាន7500ដែរស្រូវអូលុយគិតទៅលុយគិតទៅលុយខ្មែរវាបាន7-6លានដែរហើយអាយបេសរៃគម្រោងអាយបេសរៃហ្នឹងខ្ញុំបាទដាច់ញាចិត្តឆ្នាំនេះបាទនឹងទិញម៉ូតូមួយនឹងលើកផ្ទះផងបាទតាំងចិត្តអញ្ចឹងហ្នឹងបាទគម្រោងវាលើកកម្ពស់ហើយបាទបានថ្លៃផងប្រជាកសិករជាង 1,300 គ្រួសារបានចូលរួមក្នុងគម្រោងអង្គការ WCS ការចូលរួមនេះគឺជួយកាត់បន្ថយការកាប់ព្រៃឈើខុសច្បាប់នឹងការបោកបាញ់សត្វព្រៃខុសច្បាប់នៅក្នុងតំបន់ព្រៃការពារមួយនេះផងដែរយំឆោតយ៉ងអូនណាយយំឆ្លើយព្រៃសងសាអូនណាយលេចបងខើយឬនៅសម្រាប់សហគមន៍ទេសចរថ្មតើយក្រៅពីទទួលបានចំណូលពីវិស័យទេសចរធម្មជាតិការទស្សនាសត្វព្រៃនិងសត្វស្លាបដ៏កម្រនៅលើលោកការផ្ដល់នៅផ្ទះស្នាក់នៅដ៏ល្អជូនភ្ញៀវទេសចរប្រជាពលរដ្ឋជាង100គ្រួសារកំពុងទទួលបានផលពីគម្រោងដាំស្រូវ IBIS ផងដែរពួកគាត់បានឈប់បរបាញ់ឈប់ធ្វើជាព្រានព្រៃនឹងឈប់កាប់ឈើនៅក្នុងព្រៃថែមទៀតផងស្ពានក៏បាំងទឹកក៏ជ្រៅព្រមដឹកបានទៅលោកស្រីអ៊ុលបានក្លាយជាសមាជិកសហគមន៍ទេសចរធម្មជាតិថ្មតបើយដែលបានកែប្រែអេរិយាបថអស់ជាច្រើនឆ្នាំមកហើយលោកស្រីអ៊ុលបានទទួលការបោះឆ្នោតតែងតាំងជាប្រធានគណៈកម្មការបណ្ដាញទីផ្សាររបស់គម្រោងអាយប៊ីរ៉ៃដើម្បីត្រួតពិនិត្យសកម្មភាពនៃការដាំដុះការប្រមូលផលស្រូវរបស់ប្រជាកសិករតាមលក្ខខណ្ឌដែលសហការជាមួយនឹងមន្ត្រីសម្របសម្រួលរបស់គម្រោងបាទដើមមកយើងធ្វើផ្លាត់ធ្វើព្រៀនមកបាញ់សាក់ខ្លះដែរដូចជាអាចឈឺអីផងហ្នឹងបងដូចថានេះយើងកែប្រែមកជាអាជីពយើងធ្វើជាស្រែអីបានស្រួលបួលឬថាចំណូលក៏វាបានច្រើនហើយគេឃើញចូលគេឃើញខ្ញុំធ្វើបានល្អគេដល់បោះឆ្នោតមកអាចថាជ្រើសរើសខ្ញុំជាតំណាងម្លាញ់ទីផ្សារមួយវានឹងបាល់កាសឲ្យពួកដែរគាត់ធ្លាប់ធ្វើខុសពីមុនអីចឹងឲ្យគាត់ចូលមកជាគម្រោងវិញបាទចូលគម្រោងដែលគាត់ធ្វើលិខិតកិនសន្យាឈប់ទៅបោះបាញ់សัตว์ឈប់ទៅរៀនដីព្រៃឈប់កាត់ឈើឲ្យគាត់ចូលជាគម្រោងវិញដើម្បីឲ្យគាត់ធ្វើគម្រូដល់អ្នកដតីបាទនៅពេលដែលអ្នកដតីទៅឃើញគម្រូរបស់អ្នកដែលពីមុនដែលខ្លាប់ធ្វើខុសអញ្ចឹងហើយគាត់បានចំណូលតាមរយៈការលក់ស្រូវពីមួយឆ្នាំទៅមួយឆ្នាំការកើនឡើងពីមួយឆ្នាំទៅឆ្នាំអញ្ចឹងធ្វើឲ្យអ្នកមួយចំនួនគាត់បាយពីការចូលព្រៃបរបាញ់សត្វឬកាប់ឈើឬក៏បំពួរតំពាំងអំពូលអីហ្នឹងគាត់បាយមកចូលជាគម្រោងវិញធ្វើឲ្យពួកគាត់បានកែប្រែជីវភាពរបស់គាត់មួយឆ្នាំគឺយើងប្រមូលស្រូវបានជាង200តោនហើយអធិការដែលយើងចំណាយទៅលើស្រូវនេះគឺជាង70,000ដុល្លារចាប់ដើមដំបូងគឺយើងចំណាយជាមួយឆ្នាំដូចដំបូងតែ8,000ទេហើយយើងឡើងរហូត8,000 20,000 30,000ដល់80,000
ព្រោះសមាជិកដែលចូលរួមគាត់កើនហើយអញ្ចឹងស្ទើរតែគាត់ផលិតបានក៏កើនដែរមុនមានជាទឹកមានអីមានសំរូបសំជាទឹកបាទនឹងមុខរបរដល់ទៅផ្សាយកាច់ជួវធម្មតាណាបាទបាទតែចំនួនលំងដែលអត្ថភាពយ៉ាងគេគឺមានជាបញ្ហាស្រោនេះហើយសប្ដាហ៍បងប្អូនទីរីកំពុងធ្វើកំពុងអនុវត្តតាមបាទថ្ងៃនេះល្អបំផុតខំប្រឹងប្រែងទាំងគេទាំងខ្ញុំណាបាទគ្រូសាស្ត្រខ្លះមករដូវលក់បាន12លាន13លានក៏មានបាទថ្ងៃតែមួយចំនួនភាគតិចណាស់ដែលមិនទាន់អនុវត្តបានបាទប្រម៉ូទឬក៏ជួយទៅម៉េចឲ្យជាបរិបទយើងឬក៏អ្នកដែលនៅទីក្រុងក៏បានស្គាល់ក្រសួងបរិស្ថានតាមរយៈឯកឧត្តមអៀងសុផល្លែតអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានដែលបានធ្វើទស្សនកិច្ចដោយផ្ទាល់គម្រោង IB Rise នេះពេលកន្លងទៅនៅខេត្តព្រះវិហារបានពីតម្លៃខ្ពស់ចំពោះគម្រោងស្រូវមិត្តភាពសង្គ្រោះសត្វព្រៃរបស់អង្គការ WCS ដែលចាត់ទុកជាគម្រោងមួយរួមចំណែកជាមួយក្រសួងបរិស្ថានក្នុងកិច្ចគាំពារបរិស្ថានការពារធនធានធម្មជាតិការអភិរក្សជីវៈចម្រុះនិងការរស់នៅប្រកបដោយចីរភាពខ្ញុំយល់ថាអង្គការនេះគឺទទួលបានជោគជ័យច្រើនក្នុងការកែប្រែផ្នែកកំណត់របស់ប្រជាសកម្មយើងពីការពឹងផ្អែកទៅលើផលអនុផលប្រជាមកពឹងផ្អែកទៅលើការដាំដុះស្រូវដែលជាស្រូវសរីរាង្គផងដែលអាចនាំចេញទៅក្រៅប្រទេសផងហើយក៏អាចពង្រីកមានសក្តានុពលពង្រីកការដាំដុះស្រូវសរីរាង្គនេះនៅក្នុងកម្ពុជាយើងដើម្បីជំរុញទីផ្សារអង្គរយើងឲ្យកាន់តែរីកធំធាត់ឡើងថែមទៀតខ្ញុំគិតថានេះជាគំរូល្អហើយសហគមន៍ដទៃទៀតគួរចាប់ផ្ដើមអនុវត្តកម្មវិធីបាក់បាល់គ្នានេះដែរដើម្បីធ្វើយ៉ាងណាកុំឲ្យដូចគ្នាឲ្យបាក់បាល់គ្នាដើម្បីបំពេញឲ្យគ្នាទៅវិញទៅមកដើម្បីជាការតាក់ទាញភ្ញៀវទេសចរពីតំបន់មួយទៅតំបន់មួយបាទអ្វីដែលគួរឲ្យកត់សម្គាល់មួយទៀតគឺថាអាយឌីរ៉ៃកំពុងដើរនៅលើផ្លូវជំនួញមានន័យថាគម្រោងពឹងអាស្រ័យលើខ្លួនឯងមិនចាំបាច់ពឹងលើប្រាក់ចំនួនពីខាងក្រៅគម្រោង IB Rise របស់អង្គការ WCS ទៅតែនាំអង្គរសេរីរៀងចេញទៅប្រទេសអាល្លឺម៉ង់កាលពីពេលថ្មីៗនេះដែលអាចបង្កើនចំណូលសម្រាប់គម្រោងបានដោយខ្លួនឯងThe vision of Ibis Rice is to be able to work with as many communities within protected areas of Cambodia as possible and to continue to support សម្រាប់និរន្តរភាពរបស់គម្រោង Ibis Rice កិត្តិកម្មព្យាយាមនាំអង្គរលក់ចេញទៅទីផ្សារអឺរ៉ុបដែលជាជំហានបន្ទាប់វិធីសាស្ត្រនេះអាចធ្វើឲ្យគម្រោងទទួលបានប្រាក់ចំណូលច្រើននិងអាចពង្រីកគម្រោងរហូតដល់ប្រជាកសិករដទៃទៀតបានកាន់តែច្រើនកត្តាដែលជាឧបសគ្គសម្រាប់គម្រោងនោះគឺទី1ដូចជាយើងឃើញហើយមានក្រុមហ៊ុនលក់អង្គរច្រើនទី2គឺកត្តាបំរែបំរួលអាកាសធាតុនិងហានិភ័យផ្សេងផ្សេងដែលជាអត្ថប្រយោជន៍លើវិស័យកសិកម្មរបស់ប្រជាកសិករយើងប៉ុន្តែយើងព្យាយាមជួយពួកគាត់តាមតែអាចធ្វើទៅបាននៅពេលដែលគាត់ជួបប្រទះនៅផលវិបាកផ្សេងផ្សេងក្នុងការធ្វើស្រែនិងការប្រែប្រួលទីផ្សារស្រូវប៉ុន្តែខ្ញុំគិតថាប្រទេសកម្ពុជាមានចំណុចខ្លាំងមួយត្រង់ថាទោះបីមានការប្រែប្រួលទីផ្សារស្រូវយ៉ាងណាក៏អង្គរដែលធ្វើឡើងតាមបទដ្ឋានស្តង់ដារសេរីរៀងរបស់យើងនៅតែអាចផ្គាប់ចិត្តអ្នកទិញរបស់យើងបាន
these market fluctuations because of the quality of the product along with our organic certification we tend to get a lot more commitment from our buyers ក្រៅពីអង្គការ IBRI អង្គការ WCS កំពុងតែផលិតចេញនៅផលិតផលមួយទៀតដែលសម្រិតសម្រាំងឡើងពីអង្គការសេរីរៀងផ្ការដួដូចជានំស្រួយកញ្ចប់គ្រាប់ធញ្ញជាតិដែលយើងអាចញ៉ាំជាអាហារពេលព្រឹកបានកន្លងមកគម្រោងក៏បានធ្វើពិសោធន៍ជាមួយនំស្រួយកញ្ចប់ដែលផ្សំឡើងដោយអង្ករសម្រូបរបស់ខ្មែរជាមួយនឹងម្រេចកំពតហើយថ្មីថ្មីនេះក៏បានផលិតចេញជានំស្រួយដែលមានរសជាតិស្ករត្នោតផលិតចេញពីអង្ករសម្រូបនិងស្ករត្នោតខ្មែរផងដែរជាយំឆងប្រយងអូនណាយយំឆ្លើយផលិតផលទាំងអស់នេះនឹងមាននៅលើទីផ្សារនាពេលដ៏ខ្លីខាងមុខនេះសូមសាអូនណាយសូមជួយគាំទ្រផលិតផល IBRI ដាក់លក់នៅលើទីផ្សារបានច្រើនក៏ជាការរួមចំណែកសំខាន់នៃការបង្កើនចំណូលជួយសហគមន៍និងការចូលរួមអភិរក្សសត្វត្រយងយក្សនិងធនធានធម្មជាតិកម្ពុជា
ព្រះរាជាណាចក្រកម្ពុជាបានទទួលផលពីសន្តិភាពឯកភាពទឹកដីដ៏ពេញលេញដែលកើតចេញពីនយោបាយឈ្នះឈ្នះរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាប្រមុខដឹកនាំស្ថិរភាពនយោបាយដែលមិនធ្លាប់មានរាប់ទសវត្សរ៍កន្លងមកបានបង្កើតបរិយាកាសអំណោយផលសម្រាប់ការអភិវឌ្ឍប្រទេសជាតិបច្ចុប្បន្ននេះកម្ពុជាកំពុងតែមានការរីកចម្រើនលូតលាស់យ៉ាងឆាប់រហ័សលើវិស័យសេដ្ឋកិច្ចជាតិអាស្រ័យដោយគោលនយោបាយកំណែទម្រង់ដ៏ទូលំទូលាយនិងស៊ីជម្រៅរបស់រាជរដ្ឋាភិបាលដែលបានចាត់ទុកថាកំណែទម្រង់ជាលក្ខខណ្ឌចាំបាច់បំផុតសម្រាប់ធានានូវប្រសិទ្ធភាពនិងភាពស័ក្តិសិទ្ធិក្នុងការទ្រទ្រង់កំណើនសេដ្ឋកិច្ចក្នុងកម្រិតខ្ពស់និងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋជាក់ស្ដែងខេត្តព្រះសីហនុត្រូវបានរាជរដ្ឋាភិបាលចាត់ទុកជាពលសេដ្ឋកិច្ចដ៏សំខាន់ទី3បន្ទាប់ពីខេត្តសៀមរាបនិងរាជធានីភ្នំពេញខេត្តព្រះសីហនុស្ថិតនៅប៉ែកនិរតីនៃព្រះរាជាណាចក្រកម្ពុជាមានចម្ងាយ230គីឡូម៉ែត្រពីរាជធានីភ្នំពេញដោយធ្វើដំណើរតាមផ្លូវជាតិលេខ4និងចម្ងាយ260គីឡូម៉ែត្រតាមផ្លូវជាតិលេខ3ខេត្តនេះមានផ្ទៃដីសរុប 2,658 កណ្ដាក់សញ្ញា90គីឡូម៉ែត្រការ៉េផ្ទៃដីគោក 2,496 កណ្ដាក់សញ្ញា51គីឡូម៉ែត្រការ៉េផ្ទៃដីកោះ162កណ្ដាក់សញ្ញា39គីឡូម៉ែត្រការ៉េមានក្រុង1និងស្រុក3ដែលមានប្រជាជនរស់នៅសរុប 210,454 នាក់ប្រជាជនប្រមាណ23កណ្ដាក់សញ្ញា 0.5% មានមុខរបរពឹងផ្អែកលើវិស័យកសិកម្មក្រៅពីនេះមាននេសាទ4កណ្ដាក់សញ្ញា 89% ឧស្សាហកម្មនិងសេវាកម្មមាន61កណ្ដាក់សញ្ញា 50% សិប្បកម្ម2កណ្ដាក់សញ្ញា 28% ទីរួមខេត្តព្រះសីហនុគឺក្រុងព្រះសីហនុដែលស្ថិតនៅតំបន់ខ្ពង់រាបព័ទ្ធជុំវិញដោយភ្នំជ្រលងភ្នំអូនិងផ្ទៃសមុទ្រដ៏ធំល្វឹងល្វើយដែលមានកោះតូចធំចំនួន32កោះនិងមានឆ្នេរសមុទ្រប្រវែង175កណ្ដាក់សញ្ញា81គីឡូម៉ែត្រត្រូវបានជាប់ជាសមាជិកក្លឹបឆ្នេរសមុទ្រស្អាតជាងគេបំផុតលើសកលលោកហើយប្រសិទ្ធនាមថាឆ្នេរសមុទ្រកម្ពុជាតារារះនៅទិសនិរតីរដ្ឋបាលខេត្តព្រះសីហនុក៏ដូចជារដ្ឋបាលមូលដ្ឋានដែលមានការចូលរួមចំណែកនិងការគាំទ្រពីក្រសួងស្ថាប័នរបស់រាជរដ្ឋាភិបាលស្ថាប័នពាក់ព័ន្ធដៃគូអភិវឌ្ឍន៍ក្រុមការងារចោះជួយខេត្តក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាប្រមុខដឹកនាំបានខិតខំជំរុញដំណើរការអភិវឌ្ឍន៍នៅក្នុងខេត្តឲ្យបោះជំហានទៅមុខដែលពីមួយឆ្នាំទៅមួយឆ្នាំកាន់តែមានការប្រែប្រួលមុខមាត់ថ្មីនិងមានភាពរីកចម្រើនជាលំដាប់ស្របតាមទស្សនវិស័យនិងចក្ខុវិស័យដែលបានកំណត់នៅក្នុងផែនការអភិវឌ្ឍជាតិនិងផែនការអភិវឌ្ឍខេត្តការពុតខេត្តជំនួយយើងដូចខ្ញុំបានបញ្ជាក់ជូនអញ្ចឹងគឺជាខេត្តដែលជាប់តំបន់ឆ្នេរហើយមានឆ្នេរប្រវែង175គីឡូម៉ែត្រ81គីឡូម៉ែត្រហើយក្នុងនោះគឺជាប់ជាឆ្នេរស្អាតមកទល់ពេលនេះឃើញថា
យើងខ្ញុំកំពុងតែខិតខំក្នុងការរៀបរយស្ដារឆ្នេរឡើងវិញឲ្យមានរបៀបរៀបរយហើយរៀបចំឲ្យទៅជាកន្លែងចាក់ទីបំផុតក្នុងនោះគឺយើងយល់ឃើញថាឆ្នេរសមុទ្រដ៏ស្រស់ស្អាតនេះគឺជាសម្បត្តិធម្មជាតិមួយដែលធម្មជាតិដែលដូនតាបុព្វបុរសយើងឬក៏ផែនដីបានផ្ដល់មកខែស៊ីមនោះចឹងចំពោះមុខនេះយើងកំពុងខិតខំកែលម្អឡើងវិញតែកន្លងមកយើងមិនទាន់បានរៀបរយល្អនោះយើងកំពុងខិតខំកែលម្អឡើងវិញក្នុងនោះគឺយើងអនុវត្តតាមសារាចរលេខ01ចុះត្រាទី3ខែកុម្ភៈឆ្នាំ2012នោះគឺយើងកំពុងទៅយកសារាចរនឹងមកធ្វើជាគោលក្នុងការរៀបចំឆ្នេរឡើងវិញដោយលោកឃើញស្រាប់ហើយចំពោះមុខនេះគឺយើងខ្ញុំកំពុងតែរៀបរយតាមបណ្ដាឆ្នេរដូចជាកាលខែកុម្ភៈយើងខ្ញុំរៀបរយឆ្នេរឯករាជ្យគឺយើងបើករបងចេញហើយយើងឈូសស្អាតនៅឆ្នេរមាត់សមុទ្រដើម្បីរៀបរយឡើងវិញថាតើកន្លែងណាត្រូវធ្វើអីតើកន្លែងណាត្រូវសំងំសាងសង់អីកន្លែងណាទុកបងប្អូនលេងដើម្បីឲ្យបងប្អូនបានទទួលការចូលលេងកំសាន្តតាមរបៀបសម្រាប់របៀបដល់លំហែអ្នកចង់មកលេងមាត់សមុទ្រគឺយើងមានឆ្នេរទាំងលេងក្នុងនោះគឺឆ្នេរឯករាជ្យប្រមាណជា700ម៉ែត្រកាលខែគភៈយើងបានរៀបរយហើយប៉ុន្តែមិនតាន់បានល្អទេប៉ុន្តែបានបើករបងបានរៀបចំហើយឃើញថាមានទទួលការគ្រប់គ្រងយ៉ាងច្រើនពីបងប្អូនយើងប្រជាពលរដ្ឋយើងដែលគេមកជួយលេងកំសាន្តហើយទី2គឺនឹងការខែកាលថ្ងៃទី9ខែ4នោះដែរមុនចូលឆ្នាំខ្មែរ3-4ថ្ងៃយើងក៏បានរៀបរយតំបន់ឆ្នេរអូជាទៀលតំបន់ឆ្នេរអតីតអារីស្តុនហ្នឹងយើងក៏បានខិតខំក្នុងការរៀបរយដើម្បីបើករបងទម្លុះរបងចេញហើយរៀបរយបងប្អូនជាប្រដ្ឋយើងដែលរស់នៅបែបមិនរៀបរយហ្នឹងគឺយកឲ្យគាត់ចាក់ចេញហើយដើម្បីរៀបរយឡើងវិញតំបន់ឆ្នេរហ្នឹងហើយយើងសរុបមកគឺតំបន់ហ្នឹងគឺ 1700 ម៉ែត្រយើងបានរៀបរយហើយបូកមកគឺក្នុងចូលឆ្នាំខ្មែរយើងបានរៀបរយឆ្នេរបើកឆ្នេរឲ្យបងប្អូនចូលលេងកំសាន្តចប់2400ម៉ែត្រក្នុងនោះឃើញថាបានទទួលភ្ញៀវច្រើនហើយទទួលបានការគ្រប់គ្រងយ៉ាងច្រើនពីបងប្អូនប្រជាប្រដ្ឋយើងដែលចូលមកសម្រាប់លំហែហើយក្នុងនោះគឺយើងឃើញថាចំពោះមុខនេះយើងគិតកំពុងគិតខំថែរក្សាសុភមង្គលភាពផងនិងគុណភាពផងបរិស្ថានគុណភាពផងអញ្ចឹងពេលនេះឃើញថាមានបញ្ហាជាច្រើនដែលយើងត្រូវតែប្រឈមដែរគឺគិតខំដោះស្រាយដែរក្នុងនោះគឺបញ្ហាការអភិវឌ្ឍឆ្នេររបស់យើងឲ្យរៀបរយទន្ទឹមនឹងនឹងក៏យើងគិតខំកែលម្អពីបញ្ហាការគ្រប់គ្រងការថែរក្សាបរិស្ថានចំពោះបញ្ហាការអភិវឌ្ឍប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធរបស់ខេត្តចំពោះមុខនោះគឺយើងខ្ញុំកំពុងខិតខំហើយក្នុងនោះគឺទឹកភ្លើងផ្លូវហេដ្ឋារចនាសម្ព័ន្ធនឹងពេលនេះគឺផ្លូវមួយចំនួនដែលកន្លងមកបានបិទពេលនេះគឺយើងខ្ញុំខិតខំថាការជាមួយសមាគមពាក់ព័ន្ធភាគីពាក់ព័ន្ធគឺដើម្បីបើកផ្លូវឡើងវិញកន្លងមកយើងបានបើកផ្លូវប្រហែលខែហើយដល់គេបិទផ្លូវខ្លះ10ឆ្នាំផ្លូវខ្លះជាង10ឆ្នាំយើងពុំបិទកំពុងទៅបើកឡើងវិញតាមសំណួរពោរបស់ជាប្រដ្ឋយើងតាមការណែនាំដល់ពោះរបស់សម្ដេចនាយករដ្ឋមន្ត្រីគឺគាត់បញ្ជាបើកឡើងវិញអាណត្តិផ្លូវដែលយើងស្ទះផ្លូវដែលយើងបិទកន្លងមកនោះគឺបើកឡើងវិញអញ្ចឹងយើងខ្ញុំអនុវត្តតាមការណែនាំនឹងយើងខ្ញុំខិតខំបើកឡើងវិញបណ្ដាផ្លូវនឹងប៉ុន្តែចំពោះមុខក៏មានការលំបាកខ្លះដែរព្រោះផ្លូវខ្លះគេបិទបន្ទាប់ឆ្នាំហើយអញ្ចឹងសំងំផ្សេងវាអាចមានការសាងសង់ដល់ចុះលុយច្រើនហើយពីខ្លះសំងំរឹងផងសំងំរឹងហ្នឹងអញ្ចឹងចំពោះបញ្ហាផ្លូវនេះគឺយើងខ្ញុំកំពុងខំហើយទី1គឺពង្រីកផ្លូវដែលពីមុនមកមានទូចលោកពង្រីកឲ្យធំទី2ផ្លូវដែលមិនដែលមានក៏យើងខ្ញុំខិតខំធ្វើដូចជាផ្លូវទៅកាត់ទៅបិទត្រាំងហ្នឹងក៏ឃើញថាតាំងពី
ឆ្នាំ2014មកដែរគឺ14 15មានខំធ្វើលោមកទល់ពេលនេះយើងនៅកាត់ខំធ្វើហើយផ្លូវមួយចំនួនដែលតូចតូចដែលផ្លូវ26មិថុនា28មិថុនាហើយផ្លូវ2ធ្នូយើងពង្រីកលោកមិញឆ្លងកាត់ប្រហែលអាចឃើញផ្លូវហ្នឹងហើយដល់ឡែកផ្លូវមួយចំនួនដែលបាត់ឬយើងកាត់ខំបើកបាទអញ្ចឹងគឺរឿងការកសាងសហគមន៍ជប៉ុនគឺខាងផ្លូវគឺអញ្ចឹងដល់ឡែកភ្លើងចំពោះមុខតាមការដើរធ្វើស្ថិតិមើលទៅគឺយើងខ្វះអំបកូលភ្លើងពូលភ្លើងប្រហែល400ទៀត400ពូលទៀតបើចំពោះមុខយើងខ្ញុំខិតខំបណ្ដាលបណ្ដាលគឺតាំងពីខ្ញុំមកខ្ញុំបានដាក់ប្រហែលជាចប់ជិត100បកូលដែរប្រហែលពូលដែរហើយមកទល់ពេលនេះគឺយើងខិតខំដាក់ទៀតដូចជាតំបន់មួយចំនួនដោយក្រោយអូតែសុខាគឺតំបន់នោះងឹតអញ្ចឹងចំពោះមុខខ្ញុំគឺថាក្នុងខែនេះឬក៏យ៉ាងយូរខែក្រោយយើងខិតខំដាក់តំបន់ឲ្យភ្លឺទៀតហើយនឹងតំបន់ទីប្រជុំជនរស់នៅរៀងចានកកល្មមគួសមដែលអាចថាយើងត្រូវការចាំបាច់យើងនឹងខិតខំដាក់បែងភ្លឺនៅខាងភ្លឺអគិសនីហើយតម្លៃរឿងអគិសនីបំភ្លឺតាមផ្ទះតាមអីនឹងមិនខ្វះទេចំពោះមុខគឺក្រុមស៊ីនូយើងនឹងគឺអគិសនីគ្រប់មិនខ្វះទេគឺយើងមានរោងចក្រអគិសនីដល់2 3ហ្នឹងសម្រាប់ទ្រទ្រង់អគិសនីរបស់យើងប្រើប្រាស់ខេត្តព្រះសីហនុដែលមានឯកឧត្តមយុននីនជាអភិបាលនៃគណៈអភិបាលខេត្តបានយកចិត្តទុកដាក់ដោយអនុវត្តតាមកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាលខិតខំប្រឹងប្រែងធ្វើការអភិវឌ្ឍខេត្តព្រះសីហនុឲ្យមានការរីកចម្រើនលើគ្រប់វិស័យទន្ទឹមនេះចំពោះវិស័យវិនិយោគឯកជនមានភាពរីកចម្រើនយ៉ាងឆាប់រហ័សតាមរយៈគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការទាក់ទាញនិងលើកទឹកចិត្តចំពោះអ្នកវិនិយោគជាក់ស្ដែងខេត្តព្រះសីហនុមានតំបន់សេដ្ឋកិច្ចពិសេសកំពុងដំណើរការ3កន្លែងគឺតំបន់សេដ្ឋកិច្ចក្រុងព្រះសីហនុតំបន់សេដ្ឋកិច្ចពិសេសអភិវឌ្ឍកំពង់ផែអន្តរជាតិ Edgewood និងតំបន់សេដ្ឋកិច្ចកំពង់ផែស្វាយ័តក្រុងព្រះសីហនុបានចូលរួមចំណែកអភិវឌ្ឍខឿនសេដ្ឋកិច្ចជាតិនិងបង្កើតការងារធ្វើជូនប្រជាពលរដ្ឋរួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយការធ្វើចំណាកស្រុកទៅរកការងារធ្វើនៅក្រៅខេត្តនិងបង្កើនប្រាក់ចំណូលលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋបានកាន់តែប្រសើរឡើងខាងសហគមន៍ក៏ឃើញថាពេលនេះក៏ឃើញថាមានរោគចាក់សហគ្រាសជាច្រើននៅខេត្តកំពង់រីកដល់ដានក្នុងនោះគឺខេត្តស្នូយើងមានតំបន់សេដ្ឋកិច្ចពិសេស3គឺតំបន់សេដ្ឋកិច្ចពិសេសនៅកំពង់ផែស្នូយើងហ្នឹងហើយតំបន់សេដ្ឋកិច្ចពិសេសនៅស្ទឹងហាវហើយនឹងតំបន់សេដ្ឋកិច្ចពិសេសនៅបត្រាំងដែលគេមានឈ្មោះថាតំបន់សេដ្ឋកិច្ចពិសេសតំបន់សេដ្ឋកិច្ចពិសេសក្រុងស៊ីនុតំបន់នឹងគឺជាតំបន់ដែលរីចម្រើនជាងគេក្នុងតំបន់សេដ្ឋកិច្ចទាំង3ក្នុងនោះគឺដៃគូរបស់យើងគឺមកពីស្រុកចិនដែលមានក្រុមហ៊ុនមេធំមួយគឺក្រុមហ៊ុនហុងតូគេជាក្រុមហ៊ុនគោលដែលបាននាំមកនៅវិនិយោគទុនហើយចុះទុនមកវិនិយោគតំបន់នោះជាតែងពេលនេះគឺមានរោងចក្រថាគ្រារោងចក្រហ្នឹងគឺប្រហែលជា60ជាង65ហើយក្រុមហ៊ុន95ក្រុមហ៊ុនដែលមកឈរជើងនៅក្នុងរបបសេដ្ឋកិច្ចពិសេសអញ្ចឹងវិស័យឧស្សាហកម្មហ្នឹងក៏ជាប្រភពមួយដែរក្នុងការផ្ដល់នៅកម្ដានសេដ្ឋកិច្ចឲ្យខេត្តជនយើងក្នុងនោះគឺបានជួយឲ្យមានការធ្វើដល់កម្មកកម្មការនីយើងចំនួនប្រហែលជា 35,000 នាក់នៅកម្មកររោងចក្រហើយក្នុងនោះគឺដល់ឡើងសហគ្រាសក៏ច្រើនដែរគឺផ្ដល់ឱកាសឲ្យកម្មកកម្មការនីយើងដូចជាប្រមាណជា 37,000 នាក់អញ្ចឹងអាស្រ័យដល់ការរីកចម្រើនអំពីវិស័យឧស្សាហកម្មវិស័យពាណិជ្ជកម្មនេះគឺថាធ្វើឲ្យបងប្អូនយើងមានការធ្វើបានចប់37,000ជាងនេះ
ហើយក្នុងនោះគឺវិស័យកសិកម្មវិស័យកសិកម្មឃើញថាក៏ខេត្តជំនួយយើងមានការរីកចម្រើនគួរឲ្យកត់សម្គាល់ដែរចំពោះមុខនឹងគឺផ្ទៃដីស្រែប្រមាណជា 16,000 ហិកតាដែលជា16,500ឆ្នាំទៅវិញបងប្អូនធ្វើស្រែឃើញថាបានផលល្អដែរក្នុងនោះគឺយើងមានដីស្រែលំងល្វើយមួយគឺនៅតំបន់ស្រុកពេញនោះពាក់ព័ន្ធនឹងវិស័យកម្មនិធូរដំណើរដែរគឺពាក់ព័ន្ធនឹងការធូរដំណើរតាមប្រកាសចំពោះមុខតាមផែនការរបស់រដ្ឋាភិបាលក៏ដូចជាខាងអាកាសចរជីវិលនឹងគឺពលានយន្តហោះខេត្តជនុយើងនឹងក៏ជាពលានយន្តហោះមួយដ៏សំខាន់ក្នុងចំណោមពលានយន្តហោះទាំង3របស់ប្រទេសគឺមានពូយតុងគឺមានសៀមរាបនិងសៀមរាបយើងពលានយន្តហោះនេះគឺយើងនឹងខ្លាយទៅជាពលានយន្តហោះដ៏មានប្រជាប្រិយភាពទៅអនាគតហើយបើតាមការដែលផ្ដល់ព័ត៌មានពីខាងអាកាសចរគឺថាតទៅគឺពលានយន្តហោះដែលធំជាងគេបំផុតប្រទេសកម្ពុជាគឺអាចពលានយន្តហោះកងគេរបស់ទីនោះនឹងឯងរាជរដ្ឋាភិបាលនឹងអភិវឌ្ឍតំបន់ពលានយន្តហោះនឹងឲ្យខ្លាយទៅពលានយន្តហោះធំជាងគេបំផុតអញ្ចឹងចំពោះមុខនឹងឃើញថាពីមួយថ្ងៃទៅមួយថ្ងៃគឺមានការផ្លែកអត់ជົບជោការកសាងហេដ្ឋារចនាសម្ព័ន្ធរបស់ពលានយន្តហោះនឹងគឺពង្រៀបចំទាំងសមត្ថភាពទាំងគុណភាពទាំងពីសេវាកម្មផ្សេងៗគឺកំពុងតែខិតខំហើយដល់ឡែករឿងមួយទៀតគឺរឿងផ្លូវរត់ភ្លើងយើងក៏កំពុងតែអភិវឌ្ឍដែរក្នុងនោះដូចលោកម៉ែប្រធានបានដឹងហើយថាកាលពីថ្ងៃទី30របស់ដាច់យុរ៉ុបទេរបស់យើងក៏បានធ្វើដំណើរតាមផ្លូវរត់ភ្លើងចំពោះមុខផ្លូវរត់ភ្លើងនឹងគឺល្អដែរក្នុងនោះគឺបានជួយលើកកម្ពស់ជីវភាពបងប្អូនជីវរត់យើងកាត់បន្ថយការកកស្ទះតាមផ្លូវគោកហើយអាចជួយសម្រួលដល់ការធ្វើដំណើរគ្រប់បែបយ៉ាងបានអញ្ចឹងនេះក៏ជាការអភិវឌ្ឍលើវិស័យអភិវឌ្ឍរបស់ខេត្តយើងដែរដើម្បីនឹងជំរុញឲ្យការធ្វើដំណើរការដឹកជញ្ជូនបានស្រួលបានលឿនអស់ដើមទុនតិចគឺឃើញថារដ្ឋាភិបាលយកចិត្តទុកដាក់លើ3ផ្លូវនឹងគឺផ្លូវទឹកផ្លូវគោកផ្លូវអាកាសផ្លូវគោកមាន2ផ្លូវលើ3ផ្លូវគឺផ្លូវជាលេខ4យូរមកហើយបន្តមកទៀតយើងចាប់ផ្ដើមធ្វើផ្លូវតេះផ្លូវដែលសម្ដេចលោកបានបើកឆាកមុនគេក្នុងការធ្វើដំណើរមកនឹងហើយបន្តទៅទៀតនឹងដូចជាមានតាមផែនការដូចជាអាចមានបើកជាសេវាកម្មល្អជាងនេះអាចមួយថ្ងៃមួយជើងឬក៏មួយទឹកមួយជើងអីសិនប្រសិនតម្រមតាមភៀវយើងហើយតទៅនឹងយកផ្លូវតេះភ្លើងឲ្យទៅជាការមធ្យោបាយធ្វើដំណើរដ៏មានប្រជាប្រិយភាពបម្រើផលប្រជាជាតិរដ្ឋយើងហើយក្នុងបើសិនជា expressway នឹងទៀតយើងធ្វើបានទៀតឃើញថាការអភិវឌ្ឍលើវិស័យធ្វើដំណើរអាកនិកមនឹងគឺកាន់តែមានការរីកចម្រើនខេត្តព្រះសីហនុមានកំពង់ផែស្វាយ័តក្រុងព្រះសីហនុបានដើរតួនាទីកាន់តែសំខាន់ទៅក្នុងការលើកស្ទួយគាំទ្រគោលនយោបាយអភិវឌ្ឍសេដ្ឋកិច្ចជាតិកម្ពុជាកំពង់ផែនេះមានទឹកជ្រៅដែលអំណោយផលដល់ល្អប្រសើរបំផុតសម្រាប់នាវាតូចធំគ្រប់ប្រភេទចូលចតនិងងាយស្រួលផ្ដល់សេវាលើកដាក់ផ្ទេរផ្ទុកកុងតឺន័រនិងចរាចរដឹកជញ្ជូនទៅមករវាងបណ្ដាប្រទេសនានាបច្ចុប្បន្ននេះកំពង់ផែស្វាយ័តក្រុងព្រះសីហនុកំពុងតែមានភាពរីកចម្រើនយ៉ាងឆាប់រហ័សពីមួយឆ្នាំទៅមួយឆ្នាំគឺកំពង់ផែក្រុងព្រះសីហនុនេះដើរតួនាទីកាន់តែសំខាន់ទៅក្នុងការលើកស្ទួយគាំទ្រគោលនយោបាយអភិវឌ្ឍសេដ្ឋកិច្ចជាតិរបស់កម្ពុជាយើងហើយឥឡូវនេះបើយើងមើលតួលេខប្រហែលសម្រាប់ឆ្នាំ2015នេះឃើញថាបរិមាណទំនិញដែលចេញចូលស្រុកខ្មែរយើងនេះប្រហែលជា 73% ឆ្លងកាត់តាមផែក្រុងព្រះសីហនុខេត្តព្រះសីហនុយើងនេះហើយឆ្នាំទៅ2015នេះ
ធៀបជាមួយនឹង2014យើងបាត់បង់កន្ទនៅយើងកើនចិត្តទៅ 18% អញ្ចឹងបាត់បង់កើនធំធេងណាស់ហើយដែលធ្វើឲ្យយើងបញ្ញាបញ្ញាក្នុងការអភិវឌ្ឍផែបន្តទៅទៀតតម្លៃនេះធ្វើឲ្យកំពង់ផែឆ្នាំទៅនេះបានទទួលការគ្រប់គ្រងអំពីក្រុមប្រឹក្សាភិបាលកំពង់ផែក៏ដូចជាក្រសួងអាណាព្យាបាលរាជរដ្ឋាភិបាលហ្នឹងសម្រាប់ឲ្យកំពង់ផែទិញគ្រឿងចក្រសម្រាប់លើកដាក់កុងតឺន័រ2សម្រាប់ថែមទៀតលើកទី1គឺយើងចំណាយថវិកា12,000,000 ដុល្លារសម្រាប់ទិញគ្រឿងចក្រលើកដាក់កុងតឺន័រមកសម្រាប់ពីប្រទេសជប៉ុនពីក្រុមហ៊ុន Mitsui គឺដងសទូចនៅកំពង់ផែ1ហើយដងសទូចនៅទីលាន5គ្រឿងហើយបន្ទាប់មកទៀតឯកសារឃើញថាកំណើនោះលឿនពេកអញ្ចឹងទៅធ្វើឲ្យទទួលការឯកភាពពីក្រុមប្រឹក្សាភិបាលក៏ដូចជាក្រសួងអនុព្យាបាលជាពិសេសក្រសួងសេដ្ឋកិច្ចរដ្ឋាភិបាលថាភិបាលនឹងសម្រាប់ទិញគ្រឿងចក្រលើកដាក់កុងតឺន័រមកសម្រាប់ទៀតហើយទិញគ្រឿងចក្រសម្រាប់លើកដាក់នៅកែមផែមកសម្រាប់មកមកគ្រឿងហើយនឹងនៅទីលាននោះ4គ្រឿងដូច្នេះចុងឆ្នាំ2016នោះដើម2017គ្រឿងចក្រនឹងមកដល់2សម្រាប់បាទដែលធ្វើឲ្យសមត្ថភាពកំពង់ផែហ្នឹងកើន1:2បាទព្រោះឥឡូវនេះយើងមានដងសទូចនៅកែមផែ2គ្រឿងលើកដាក់កុងតឺន័រហើយយើងមានដងសទូចលើកដាក់នៅទីលាននឹង7គ្រឿងប៉ុន្តែចុងឆ្នាំ2016ដល់ឆ្នាំ2017នេះយើងនឹងថែម2គ្រឿងថែមទៀតនៅកែមផែហើយនៅលើទីលាននឹងថែម9គ្រឿងថែមទៀតបាទចំណាយថវិកាកំពង់ផែផ្ទាល់គឺ22,000,000 ដុល្លារកាលពីនោះដោយយើងសិក្សាអំពីបរិមាណកុងតឺន័រកើនលឿនទំនិញឆ្លងកាត់កើនលឿនហើយជាមួយនឹងការគ្រប់គ្រងគោលនយោបាយរបស់រាជរដ្ឋាភិបាលយើងក្នុងការអភិវឌ្ឍឧស្សាហកម្មពិសេសនៅខេត្តព្រះសីហនុគោលនយោបាយឆ្នាំ2015-2025នោះធ្វើឲ្យយើងមានគម្រោងក្នុងការពង្រីកផែនការទៀតហើយពលធម្មតាផែទៅធ្វើចំណាយពេល5ឆ្នាំជាមធ្យមដូច្នេះយើងត្រូវធ្វើផែ350ម៉ែត្រទៀតហើយនឹងចំណុចទឹក14ម៉ែត្រកន្លះបាទជាមោទនភាពសម្រាប់ជាតិយើងថាឥឡូវនេះកំពុងសិក្សាហើយបើការសិក្សានឹងបញ្ជាក់អំពីគម្រោងនេះប្រកបទៅដោយប្រសិទ្ធភាពសេដ្ឋកិច្ចនិងប្រសិទ្ធភាពហិរញ្ញវត្ថុនោះយើងនឹងហៅប្រភពហិរញ្ញវត្ថុដើម្បីពង្រីកផែទៅទៀតហើយសម្រាប់ជំហានបន្ទាប់ទៀតនេះធ្វើផែយើងទៅជាផែមួយដែលមានលក្ខណៈប្រហាក់ប្រហែលជាមួយផែក្នុងតំបន់យើងយើងគំថាវាខ្ពស់ខ្ពស់ជាប៉ុន្តែអាចទទួលយកបានបាទដល់យើងមានគម្រោងថានឹងភាសាដូចជំរាបជូនមិញគឺនៅឆ្នាំ2019ហ្នឹងបើសន្ទុះកំណើនរបៀបអញ្ចឹងគឺប្រមាណ2019-2020ហ្នឹងគឺបរិមាណកុងតឺន័រវាឡើងប្រហាក់ប្រហែលនឹងសមត្ថភាពរបស់យើងដូច្នេះយើងនៅចុងឆ្នាំ2020យ៉ាងយូរដើម2021នេះយើងត្រូវមានផែប្រវែង350ម៉ែត្រធៀបហើយចំណុចទឹក14ម៉ែត្រកន្លះហើយដែលពេលនោះគឺសូមជំរាបជូនថាឥឡូវនេះកប៉ាល់ដែលអាចចូលផែយើងបានគឺកប៉ាល់ដែលអាចផ្ទុកកុងតឺន័របានតែ1,500កុងតឺន័រទេប៉ុន្តែបើយើងធ្វើផែថ្មីនេះហើយនៅដើមឆ្នាំ2011យ៉ាងជួចុងឆ្នាំ2011នេះគឺកប៉ាល់ខ្នាតខាង Post Panama Ship អាចចូលបានអាចជាកប៉ាល់ខ្នាតធំដែលផ្ទុកកុងតឺន័របានពី4000ទៅ5000កុងតឺន័រពេលនោះគឺបានន័យថាកប៉ាល់
ដែលក្នុងតំបន់អាចចូលយើងបានទាំងអស់ហើយព្រោះធម្មតាយើងមានចែកជាកប៉ាល់ខ្នាតតែ feedership ខ្នាតគ្រាន់តូចតាចលាក់គ្រប់គ្រងទៅវិញទៅមកនោះហើយមានកប៉ាល់ក្នុងតំបន់ហើយកប៉ាល់ពិភពលោកយើងពេលដែលយើងធ្វើផែននោះហើយគឺពេលនោះកប៉ាល់ក្នុងតំបន់អាចចូលបានណាអាធំធំក្នុងតំបន់អាចចូលផែយើងបានបាទក្នុងទិសដៅចូលរួមចំណែកអភិវឌ្ឍវិស័យកុយនិងរដ្ឋកោសាខាកុយនិងរដ្ឋកោកំពុងផែអន្តរជាតិក្រុងព្រះសីហនុដែលមានលោកកិនលីជាប្រធានសាខាបានខិតខំប្រឹងប្រែងយ៉ាងមមាញឹកក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួនដើម្បីលើកស្ទួយវិស័យកុយនិងរដ្ឋកោឲ្យកាន់តែរីកចម្រើនថែមទៀតសាខាកុយនិងរដ្ឋកោកំពុងផែអន្តរជាតិក្រុងព្រះសីហនុបានយកចិត្តទុកដាក់គ្រប់គ្រងត្រួតពិនិត្យប្រមូលពន្ធអាករនិងកម្រៃគ្រប់ប្រភេទលើទំនិញនាំចេញនាំចូលបង្ការនិងបង្ក្រាបបទល្មើសគ្រប់ប្រភេទជាពិសេសបទល្មើសកុយជាងនេះទៀតបង្កការងាយស្រួលដល់ពាណិជ្ជកម្មអន្តរជាតិនៅក្នុងប្រទេសកម្ពុជាគឺកំពុងផែមួយគត់ដែលមានតួនាទីសំខាន់ហើយគ្រប់គ្រងនៅរាល់សកម្មភាពពាណិជ្ជកម្មនៅទូទាំងប្រទេសនេះគឺកំពុងផែអន្តរជាតិក្រុងបរសេនុនេះឯងដូច្នេះរាល់បណ្ដាផែនការចំណូលទាំងឡាយគឺអគ្គនាយកដ្ឋានគយតែងតែសង្ឃឹមយ៉ាងមុតមាំចំពោះការខិតខំប្រឹងប្រែងរបស់សាខាគយនិងរដ្ឋកោកំពុងផែអន្តរជាតិក្រុងបរសេនុដើម្បីគ្រប់គ្រងរាល់បណ្ដាចំណូលទាំងឡាយទៅតាមផែនការដែលក្រសួងសេដ្ឋកិច្ចរាញ់ធុក៏ដូចជាអគ្គនាយកដ្ឋានគយបានដាក់ចុះដូច្នេះជារៀងរាល់ឆ្នាំការអនុវត្តតាមផែនការធ្វើត្បិតតែឆ្នាំខ្លះមិនបានគ្រប់ផែនការមែនប៉ុន្តែតួលេខដុលដ៏ធំបំផុតដែលជាចំនួនយើងចាត់ទុកថាប្រមាណ 1/3 នៃចំនួនសរុបទូទាំងប្រទេសនេះគឺជាចំនួនដ៏សំខាន់បំផុតគឺអគ្គនាយកដ្ឋានកយតែងតែក៏ដូចជាក្រសួងសេដ្ឋកិច្ចរាញ់ធុតែងតែមានភាពសង្ឃឹមទុកចិត្តចំពោះផែនការចំនួននៅកំពង់ផែអន្តរជាតិក្រុងបរសេនុនេះនៅក្នុងការបំពេញបែបបទទាំងតំណែងនាំចេញនិងតំណែងនាំចូលឥឡូវនេះគឺក្រោយពីការកែតម្រូវយ៉ាងស៊ីជម្រៅរបស់ក្រសួងសេដ្ឋកិច្ចរញ្ញធុក៏ដូចជាអគ្គនាយកដ្ឋានគយមកគឺយើងតាអនុវត្តតាមប្រព័ន្ធទំនើបកម្មគឺតាមរយៈ IT យើងលែងបំពេញការងារដោយដៃដូចលើកមុនហើយគឺចាប់ពីឆ្នាំ2008មកនៅច្រកកំពង់ផែអន្តរជាតិក្រុងបរសេនុនេះគឺពាក់ព័ន្ធនឹងការបញ្ចេញបញ្ចូលតំណែងពីគយគឺយើងធ្វើទៅតាមប្រព័ន្ធអាទីកូដាដូចលែងអស់លោកប្រធានបានទៅឃើញស្រាប់ហើយថតនៅសកម្មភាពស្រាប់គឺប្រព័ន្ធអាទីកូដានេះគឺភ្ជាប់មានប្រព័ន្ធពីរប្រព័ន្ធអាទីកូដា1និងប្រព័ន្ធគ្រប់គ្រងហានិភ័យគឺពីរនេះគឺលីងបញ្ចូលគ្នាគឺភ្ជាប់គ្នាគឺយើងដឹងទាំងអស់រាល់សកម្មភាពនៅក្រុមហ៊ុនឬមួយក៏អតិថិជនណាឬមួយក៏ជើងសារកយណាដែលគេកំណត់ទៅតាមពណ៌គឺមាន4គឺពណ៌ក្រហមពណ៌បៃតងពណ៌លឿងហើយនិងពណ៌ខៀវអញ្ចឹងគឺយើងកំណត់ហានិភ័យទៅតាមនឹងកាលណាក្រុមហ៊ុនណាលោតទៅពណ៌ក្រហមហើយគឺជាកម្មវត្ថុនៃការត្រួតពិនិត្យលម្អិតក៏ដូចជាកម្មវត្ថុនៃការត្រួតពិនិត្យរូបវន្តហើយហើយជារៀងរាល់ខែអគ្គនាយកដ្ឋានកយតែងតែមានលិខិតណែនាំជាសម្ងាត់ផ្ទៃក្នុងរបស់កយគឺកំណត់ឲ្យអនុលោមទៅតាមកិច្ចសម្រួលពាណិជ្ជកម្មក៏ដូចជាការមកក្រៅបរិមើអគ្គនាយកដ្ឋានកយតែងតែមានលិខិតណែនាំមួយជារៀងរាល់ខែថ្មីត្បិតតែចំណុចកំហុសមែនប៉ុន្តែគឺយើងពេលខ្លះក្រុមហ៊ុនដែលជួលក្នុងចំណុចកំហុសនេះមិនមែនថាពិនិត្យ 100% លម្អិត 100% ទេ
គឺណែនាំទៅជ្រុងណាមួយនៃកុងតឺន័រឬក៏បើកតែទ្វារកុងតឺន័រទួតពិនិត្យប្រមាណភាគរយនៃតំណែងឬនៅជ្រុងណាតែប៉ុណ្ណោះហើយប្រសិនបើទ្រួតពិនិត្យទៅឃើញបាត់ល្មើសគឺយើងបានឈានចូលទៅដល់ភាពទ្រួតពិនិត្យលម្អិតក៏ដូចជាទ្រួតពិនិត្យរូបវ័នដូច្នេះគឺយើងមានភាពងាយស្រួលមិនបង្កលក្ខណៈលំបាកស្មុគស្មាញទៅដល់ជាងសាគយក៏ដូចជាដល់ក្រុមហ៊ុនក៏ដូចជាបណ្ដាអ្នកវិនិយោគគិនទាំងឡាយដែលចេញចូលរកស៊ីចេញចូលនៅក្នុងប្រទេសកម្ពុជាយើងនេះបាទបញ្ហា scan នេះគឺជាឧបករណ៍មួយដែលរួមផ្សំយ៉ាងសំខាន់បំផុតហើយគឺជាកិច្ចគឺជាផ្នែកមួយដែលសម្រួលដល់ពាណិជ្ជកម្មកិច្ចសម្រួលពាណិជ្ជកម្មគឺធ្វើយ៉ាងណាឲ្យបានរហ័សដែលពីមុនមកមួយកុងតឺន័រណាក៏សង្ស័យកុងតឺន័រណាក៏សង្ស័យអញ្ចឹងក្នុងមួយថ្ងៃនេះបើសិនជាមានការសង្ស័យ100កុងតឺន័រគឺយើងត្រួតពិនិត្យ100ដងបែងចែកជា5 6 7ក្រុមត្រួតពិនិត្យទៅក៏នៅតែមានការយឺតយ៉ាវអញ្ចឹងតាំងប្រព័ន្ធ scan នេះគឺធ្វើឲ្យការសម្រួលពាណិជ្ជកម្មបញ្ចេញបញ្ចូលទំនិញពីកយនេះគឺមានភាពងាយស្រួលនៅពេលដែលរូបភាពឆ្លុះបញ្ចាំងមកថាវាមានភាពសង្ស័យទើបបានយើងយកកុងតឺន័រនោះទៅធ្វើការត្រួតពិនិត្យរំអិតឬរូបវ័នឬមើលនៅកន្លែងណាដែលយើងសង្ស័យប្រន្តែនៅពេលដែលយើងមិនសង្ស័យទេគឺទំនិញនេះត្រូវបានបញ្ចេញពីកយដោយស្វ័យប្រវត្តិតែម្ដងដោយមិនមានការរំខានអ្វីទៀតទេដើម្បីធានាទប់ទល់ការហូរចូលមកកម្ពុជានៅប្រភេទទំនិញនិងម្ហូបអាហារដែលពុំមានគុណភាពនិងខូចគុណភាពពីប្រទេសផ្សេងៗទៀតសាខាកម្មគ្រប់គ្រងខេត្តព្រះសីហនុនៃអគ្គនាយកដ្ឋានកម្មគ្រប់គ្រងក្រសួងពាណិជ្ជកម្មមានតួនាទីយ៉ាងសំខាន់ក្នុងការត្រួតពិនិត្យផលិតផលទំនិញពិសេសម្ហូបអាហារដែលនាំចូលតាមមាត់ច្រកដើម្បីធ្វើឲ្យប្រសើរឡើងមួយកម្រិតថែមទៀតនៅការគ្រប់គ្រងគុណភាពសវត្ថិភាពផលិតផលម្ហូបអាហារទាំងនាំចូលនិងផលិតផលក្នុងស្រុកព្រមទាំងបង្ក្រាបការក្លែងបន្លំពាណិជ្ជកម្មទួនាទីភារកិច្ចរបស់កម្មគ្រប់គ្រងយើងគឺយើងត្រួតពិនិត្យទំនិញនៅមាត់ច្រកហើយនឹងត្រួតពិនិត្យទំនិញនៅលើទីផ្សារការត្រួតពិនិត្យទំនិញនៅលើមាត់ច្រកក្នុងគោលបំណងទប់ស្កាត់ផលិតផលទំនិញដែលនាំចូលពុំស្របតាមបទបញ្ញត្តិបច្ចេកទេសពាក់ព័ន្ធនឹងគុណភាពសុវត្ថិភាពម្ហូបអាហារហើយការអនុវត្តនេះទៀតសោតគឺយើងអនុវត្តតាមអនុក្រឹត្យរបស់រាជរដ្ឋាភិបាលលេខ21ស្តីពីកិច្ចសម្រួលពាណិជ្ជកម្មតាមរយៈការគ្រប់គ្រងហានិភ័យគឺដើម្បីសម្រួលការធ្វើបែបបទបញ្ចេញទំនិញនិងកាត់បន្ថយពេលវេលានេះគឺជាការត្រួតពិនិត្យនៅតាមមាត់ច្រកគោលដៅសំខាន់សំខាន់ហើយនឹងការត្រួតពិនិត្យនៅលើទីផ្សារត្រួតពិនិត្យនៅលើទីផ្សារគឺយើងអាចក៏អនុវត្តទៅតាមអនុក្រឹត្យរបស់រាជរដ្ឋាភិបាលលេខ59លេខ133ប្រកាសអន្តរក្រសួង868ដែលក្នុងគោលបំណងដើម្បីគ្រប់គ្រងគ្រោះហានិភ័យទៅដល់សុខភាពរបស់ប្រជាជនដែលបណ្ដាលមកពីផលិតផលមួយចំនួនដែលมันមានគុណភាពដែលប្រែប្រួលខូចគុណភាពហើយនឹងផលិតផលដែល
ពិសេសគឺផលិតផលដែលកំពុងចរាចរនៅលើទីផ្សារបាទហើយការដែលចុះនៅទីផ្សារនេះគោលដៅសំខាន់គឺយើងស្រាវជ្រាវរកផលិតផលដែលប្រែប្រួលហួសការបច្ឆេទប្រើប្រាស់ផលិតផលប្រែប្រួលខូចគុណភាពហើយមួយទៀតគឺការធ្វើតេស្តបឋមរកការប្រើប្រាស់សារធាតុគីមីហាមឃាត់ដែលរដ្ឋយើងហាមឃាត់មិនឲ្យប្រើប្រាស់លើម្ហូបអាហារជាលទ្ធផលយើងបានធ្វើការដកហូតទំនិញដែលប្រែប្រួលខូចគុណភាពទំនិញដែលប្រើប្រាស់សារធាតុគីមីហាមឃាត់សរុបទៅក្នុងឆ្នាំ2015យើងដកហូតបានចំនួនជាង1តោនកន្លះបាទចំពោះសកម្មភាពនៅឆ្នាំ2016យើងបានបន្តការងាររបស់យើងដូច2015ដែរព្រោះថាជាផែនការរបស់អគ្គនាយកដ្ឋានគឺអត់មានអីត្រូវថាឆ្នាំនេះប្រែប្រួលអញ្ចេះទៅធ្វើអញ្ចេះទៅអញ្ចឹងទេការងារគឺជានិរន្តរភាពនៃការងារដែលពីមួយឆ្នាំទៅមួយឆ្នាំដើម្បីចូលរួមចំណែកក្នុងដំណើរការផ្គត់ផ្គង់ថាមពលអគ្គិសនីជូនប្រជាពលរដ្ឋឲ្យបានប្រើប្រាស់គ្រប់គ្រាន់អគ្គិសនីខេត្តព្រះសីហនុបាននឹងកំពុងយកចិត្តទុកដាក់អនុវត្តតាមកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលសម្ដៅអភិវឌ្ឍវិស័យអគ្គិសនីក្នុងខេត្តព្រះសីហនុឲ្យមានភាពរីកចម្រើនលូតលាស់គោលនយោបាយរបស់រាជរដ្ឋាភិបាលបានជំរុញកសាងប្រព័ន្ធបណ្ដាញអគ្គិសនីឲ្យគ្របដណ្ដប់ទូទាំងប្រទេសដើម្បីបញ្ជូនថាមពលដែលមានគុណភាពនិងថ្លៃសមរម្យពីប្រភពនានាទៅផ្គត់ផ្គង់សេចក្តីត្រូវការនៅតាមបណ្ដាទីក្រុងទីរួមខេត្តទីប្រជុំជននិងតាមតំបន់ជនបទទាំងឡាយអគិសនីខេត្តព្រះសីហនុជាសាខាមួយរបស់អគិសនីកម្ពុជាក្នុងចំណោមមាន14ខេត្តក្រុងដល់ថ្ងៃហើយអគិសនីខេត្តព្រះសីហនុខ្ញុំបាទមាន127បុគ្គលិកបាទ127នាក់ចែកចេញជា6ផ្នែកមានផ្នែករដ្ឋបាលផ្នែកជីវកម្មផ្នែកបណ្ដាញចែកចាយផ្នែកគណនីផ្នែកផលិតកម្មនិងផ្នែកត្រួតពិនិត្យ6បាទហើយសរុបទាំង127នាក់ហើយធ្វើសពថ្ងៃនេះផលិតនិងចែកចាយថាមពលអគ្គិសនីនៅក្នុងដែនអាជ្ញាបានរបស់ខ្លួនដែលស្ថិតនៅក្នុងក្រុងព្រះសីហនុនិងចែកចាយទៅឲ្យសេវាករដែលស្ថិតនៅក្នុងខេត្តព្រះសីហនុនិងបច្ចុប្បន្នដល់ក្នុងខេត្តកោះកុងថែមទៀតមានអតិថិជន16,500បាទបាទបាទហើយតម្រូវការថាមពលសប្តាហ៍នេះ 44.2 មេហ្គាវ៉ាត់ហើយបាទឡើងរហូតគឺថាឡើងលឿនហើយបើគិតធៀបនឹងបណ្ដាខេត្តផ្សេងៗគឺថាអគិសនីខេត្តសៀមលេខ2បន្ទាប់ពីខេត្តសៀមរាបសៀមរាបបន្ទុកធំជាងយើងបន្ទុកលេខ2បន្ទាប់ពីខេត្តសៀមរាបហើយការកំណត់នៃការប្រើប្រាស់ហ្នឹងគឺថាកើនលឿនណាស់បន្ទាប់ពីយើងមានប្រភពគ្រប់គ្រាន់ពីមុនអគិសនីខេត្តព្រះសីហនុដើរដោយម៉ាស៊ីនហើយនឹងទិញភ្លើងពីក្រុមហ៊ុនកូលបែនមានប្រភពតែ2ហ្នឹងហើយ
យកបានខ្លះខ្លះពីកដោតមកហ្នឹងដោយសារវាឆ្ងាយមិនអាចយកបានច្រើនហ្នឹងគឺថាយើងភ្លើងបាត់ផ្លាស់ប្ដូរគ្នាអាហ្នឹងមុនឆ្នាំនេះទី1 2013យើងខ្វះដល់អញ្ចឹងយើងតាមប្រព័ន្ធយើងលក់ហ្នឹងតិចទេបន្ទប់នៅពេលនោះ 18.5 មេហ្គាវ៉ាត់ទេបាទហើយបន្ទាប់ពីជួងថ្មរោងចក្រជួងថ្មដល់នៅពាក់កណ្ដាលឆ្នាំ2013បន្ទុកឡើងក្រឺតឡើងដល់24ឆ្នាំ2013ហ្នឹងបន្ទុកឡើងដល់24.8 2014 2015នេះឡើងដល់40ចុចឡើងគិតដល់ខែ3នេះឡើងដល់44.2ទៀតហើយបាទ2015ដល់40.20ទេណាដល់ទាំង3ខែនេះឡើងដល់ 44.2 ទៀតហើយបាទគឺថាបន្ទុកការប្រាក់ណាវាកើនលឿនមែនទែនដោយសារអីដោយសារថាខេត្តស៊ីនោះជាខេត្តមួយដែលមានសក្តានុពលវិស័យទេសចរមិនត្រឹមតែវិស័យទេសចរនោះសាកម្មធំដែរយើងមានរោងចក្រមានតំបន់សេដ្ឋកិច្ចពិសេសដូចភ្នំពេញដែរបាទប្រភពភ្លើងដែលចង់ជំរាបជូនដែរថាប្រភពអរងាយបើគិតថាមុននឹងក្រោយឡើងដល់10ហើយយើងមានម៉ាស៊ីនផ្ដាល់ខ្លួនមួយក្រុមហ៊ុន Colben ដែលកំពុងដំណើរការឥឡូវនេះណាមួយ2ហើយយើងយកពីអនុស្ថានីយ៍ស្ទឹងហាវ3អនុស្ថានីយ៍ខាងលើ4ហើយនៅប្រភពផ្សេងទៀតយកពីកពតយើងកពតយើងយកមកទៅសាស្ទឹងសានេះវារិញយកទៅសាវារិញរាល់ថ្ងៃបាទទី5ទី6ដែលយើងទំជាប់ថ្មីថ្មីនេះមានករីរុំ1វារីគិសនីករីរុំ1រោងចក្រស្គរអំពៅរបស់លីចំផាត់នៅជិតស្រុកស្រែអំបិលដែលគាត់មានភ្លើងលក់ឲ្យយើងដែរហើយនៅរិស្សីជ្រុំនៅតតៃនឹងដោយថ្ងៃមានប្រភពមួយទៀតយកពីលីចំផាត់វិញពីទីរួមខេត្តកោះកុងអញ្ចឹងយើងរាប់ទៅថា10ប្រភពជាខេត្តមួយដែលថាប្រភពច្រើនជាងគេយើងអត់ភ័យជាមួយគ្នានេះដែរមន្ទីរឧស្សាហកម្មនិងសិប្បកម្មក្រសួងឧស្សាហកម្មនិងសិប្បកម្មបានសហការជាមួយអាជ្ញាធរខេត្តក្នុងការអភិវឌ្ឍវិស័យឧស្សាហកម្មនិងសិប្បកម្មក្នុងខេត្តព្រះសីហនុឲ្យមានការរីកចម្រើនការងារទឹកស្អាតអង្គភាពរដ្ឋកោទឹកស្ថិតនៅក្រោមការគ្រប់គ្រងរបស់មន្ទីរឧស្សាហកម្មសិប្បកម្មអាចគ្រប់គ្រងទឹកជូនដល់ប្រជាពលរដ្ឋក្នុងក្រុងព្រះសីហនុបានចំនួន 75% ដែលមានអតិថិជនសរុប 8,397 អតិថិជនប្រភពទឹករបស់អង្គភាពរដ្ឋកោទឹកមានបឹងប្រៃតប់ដែលមានទំហំ15ហិកតាហើយស្តុកទឹកបាន50,000ម៉ែត្រគូបហើយតែងតែរៀងឈួតនៅចុងខែមីនាតម្រូវការទឹកក្នុងខែវស្សាមានចំនួន12,000 ម៉ែត្រគូបក្នុងមួយថ្ងៃនិងតម្រូវការទឹកនៅក្នុងខែប្រាំងមាន15,000 ម៉ែត្រគូបក្នុងមួយថ្ងៃជាមធ្យមអង្គភាពរដ្ឋកោទឹកផលិតទឹកស្អាតផ្ទាល់ខ្លួនពីបឹងប្រៃតប់បានប្រមាណជា 20% តែប៉ុណ្ណោះក្រៅពីនេះអង្គភាពបានទិញពីក្រុមហ៊ុន Anchor Water Supply Co.Ltd.ការប្រកងទឹកស្អាតយើងប្រកងទៅឲ្យអង្គភាពរដ្ឋកោទឹកខេត្តព្រះសីហនុ
ហើយនឹងមួយចំនួននៅក្នុងស្រុកប្រៃនុបហើយនឹងស្រុកស្ទឹងហាងនៅក្នុងរដូវភ្លៀងឬថារដូវដែលមិនប្រើប្រាស់ច្រើនយើងអាចគាត់គង់បានຕົងចន្លោះ 15,000 ទៅ 20,000 ក្នុងមួយថ្ងៃក្នុងនោះមានទៅតំបន់សេដ្ឋកិច្ចពិសេសហើយនឹងមួយផ្នែកនៃស្រុកព្រៃនំនិងស្ទឹងហាវຕົង 5,000 ហើយនឹងទៅអង្គភាពរដ្ឋកោទឹកຕົង 15,000 ហើយបើក្នុងរដូវប្រាំងដែលមានការប្រើប្រាស់ច្រើនដូចជាក្នុងខែ4ឆ្នាំ2016នឹងចឹងទឹកអាចឡើងដល់ការប្រគងទឹកសរុបអាចឡើងដល់25,000ក្នុងមួយថ្ងៃហើយក្នុងនោះអង្គភាពរដ្ឋកោទឹកស្រូបយកប្រហែលជា10,000 8,000ទៅ20,000បាទហើយក្រៅពីនោះ5,000គឺទៅតំបន់ដែលជិតដូចជានៅព្រៃនុកដូចជាឃុំបត្រាំងនិងឃុំរៀមជាដើមហើយនឹងតំបន់សេដ្ឋកិច្ចពិសេសហើយនឹងមួយផ្នែកទៅស្ទឹងហាវតំបន់ប្រភពទឹកដែលសំខាន់គឺនៅតំបន់ក្បាលឆាយនឹងតែម្ដងបាទព្រមជាមួយគ្នានេះមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តព្រះសីហនុដោយមានកិច្ចសហការពីអាជ្ញាធរខេត្តបានយកចិត្តទុកដាក់ក្នុងការជំរុញការអភិវឌ្ឍវិស័យសាធារណការនិងដឹកជញ្ជូនឲ្យមានភាពជឿនលឿននិងបានចូលរួមអនុវត្តគោលនយោបាយយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលដោយបន្តស្ដារនិងកសាងហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តដោយចាត់ទុកបណ្ដាញគមនាគមន៍មានតួនាទីជាក្បាលរថភ្លើងនៃកំណើនសេដ្ឋកិច្ចមន្ទីរក៏បានមមាញឹកក្នុងការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តនិងការផ្ដល់ស្លាកលេខយានយន្តគ្រប់ប្រភេទជូនប្រជាពលរដ្ឋមន្ទីរសាធារណការដឹកជូនយើងខ្ញុំហ្នឹងគឺផ្ដោតទៅលើសំខាន់2វិស័យ2វិស័យទី1គឺទៅលើសាធារណការគឺការជួសជុលផ្លូវនិងការថែទាំហើយវិស័យទី2ខាងដឹកជូននេះគឺការចុះបញ្ជីផ្ដល់ផ្លាកលេខដល់យានយន្តការត្រួតពិនិត្យលក្ខណៈបច្ចេកទេសការផ្ដល់ច្បាប់អាជីវកម្មហើយនឹងផ្ដល់បានប័ណ្ណបោនៅក្នុងឆ្នាំ2016នេះមន្ទីរបានទទួលថវិកា3ខ្សែដែរគឺថាទី1លើផ្លូវលេខ300នេះគឺមានគឺចាប់ពីរង្វង់មូលតោនេះរហូតដល់ទីនាយកា PM អញ្ចឹងគឺថាផ្លូវនេះមានលក្ខណៈវាតូចចង្អៀតបន្តិចហើយវាប្រភេទ DBT ដែលបានធ្វើយូរហើយអញ្ចឹងយើងនឹងពង្រីកឲ្យវាបានទៅទៅ9ម៉ែត្រក៏មិនវាទៅទៅ7ម៉ែត្រខ្លះ6ម៉ែត្រខ្លះអញ្ចឹងទៅយើងឲ្យវា9ម៉ែត្រហើយចាក់ AC ដើម្បីថាតោរង្វង់មូលតោពីរនេះភាគច្រើនគឺសិតតែ AC ហើយអញ្ចឹងយើងចាក់ទី1ទី2គឺផ្លូវផែដែលខ្ញុំលើកមិញថាយើងខ្ញុំបានឆ្នាំ2015យើងខ្ញុំសុំថវិកាមិនទាន់ដើម្បីលុបខ្លះនេះឥឡូវនេះយើងនឹងសុំពង្រីកប៉ុន្តែដោយសារថាថវិកាមានកំណត់ក្រសួងបានផ្ដល់ត្រឹមតែយើងចាក់ AC មួយគូពីលើទៀតមួយគូពីលើទៀតគឺនេះផ្លូវពីរោងចក្រស្រាបៀងកោទៅដល់កាយក្រានេះស្ថានីយ៍ប្រេងឥន្ធនៈសូវមិចនឹងទេឡានឹងទី2ហើយនឹងទី3នៅផ្លូវលេខ146នេះគឺថាយើងបានធ្វើហើយដល់កោយូរហើយដល់កងវិស្វកម្មធ្វើនោះមិនដងនេះវាបានរយៈពេលវាយូរក្រៃហើយហើយតាំងពី2001មកនេះឥឡូវនេះយើងបានស្ដារវាសូមឲ្យកាត់ជួសជុលប្រហែលជា4គីឡូដែរទៀតនេះគឺជាការងារថែទាំគូ2016របស់យើងបាទលើវិស័យដឹកជញ្ជូនគឺវាមាន4ផ្នែកទី1ចុះបញ្ជី
កាលពីឆ្នាំ2015កន្លងមកនេះគឺទាំងរយន្តតូចនិងរយន្តធំនេះគឺយើងចុះបញ្ជីបាន435គ្រឿងគឺបានផ្ដល់ផ្លាកលេខនឹងបានសង្កល់នឹងទាំងតូចទាំងធំអត់ធំតូច435គ្រឿងហើយរយន្តធំធំនោះ312គ្រឿងហើយម៉ូតូនេះគឺយើងធ្វើបាន1695គ្រឿងអញ្ចឹងបើយើងសរុបការចុះបញ្ជីរបស់យើងទាំងឡានទាំងម៉ូតូនោះប្រហែលជា2442គ្រឿងអំពីត្រួតអ្នកលិទ្ធត្រួតពិនិត្យលក្ខណៈបច្ចេកទេសគឺថានៅទូទាំងប្រទេសហ្នឹងគឺមិនទាន់មានគ្រប់ខេត្តទេប៉ុន្តែនៅកំពង់នៅខេត្តផ្សេងនោះយើងខ្ញុំហ្នឹងគឺត្រូវបានដាក់មកដើម្បីឲ្យខាងភ្នំពេញក៏បានកែបក៏បានកពតក៏បានតកែវក៏បាននៅកោះកុងហ្នឹងមកឈៀកនៅទីនេះយើងហៅទីយើងបានដំណើរការបានប្រហែលជា2ឆ្នាំហើយអញ្ចឹងឆ្នាំ2015កន្លងមកយើងត្រួតពិនិត្យលក្ខណៈបច្ចេកទេសលើរៀនយន្តហ្នឹងបានប្រហែលជា7100គ្រឿងឆ្លើយតបចំពោះការរីចម្រើនលើប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធលើគ្រប់វិស័យក្នុងខេត្តមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីខេត្តព្រះសីហនុបានប្រឹងប្រែងក្នុងការរៀបចំអភិវឌ្ឍលើវិស័យរៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីដើម្បីរួមចំណែកធ្វើឲ្យខេត្តព្រះសីហនុមានសោភ័ណភាពស្រស់បំព្រងពិសេសមន្ទីរមានស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការអនុវត្តការងាររបស់ខ្លួនខិតខំបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋលើវិស័យសំណង់និងវិស័យដីធ្លីមន្ទីរដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីខេត្តសិនុស្ថិតនៅក្រោមការដឹកនាំរបស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ជាសេនាធិការឲ្យក្រសួងនិងអាជ្ញាធរខេត្តក្នុងការបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋក្នុងការចុះបញ្ជីដីធ្លីការចេញលិខិតអនុញ្ញាតសាងសង់ការកសាងប្លង់ប្រើប្រាស់ដីធ្លីនិងការងារមួយចំនួនណាទៀតពាក់ព័ន្ធទៅនឹងវិស័យសំណង់ការងារចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធមន្ទីររៀបចំដែនដីបានចុះបញ្ជីដីធ្លីលក្ខណៈជាប្រព័ន្ធបាន3ស្រុកទៅ2ស្រុក1ក្រុងក្រុងបសេនុមានដំណើរការបានរួច4សង្កាត់ហើយបាទមានចំនួន15ភូមិ4សង្កាត់ក្នុង4សង្កាត់នោះត្រូវចេញបានបាន15110ក្បាលដីបាទក្រុងបសេនុដែលមន្ទីររៀបចំដែនដីបានចេញប្លង់ជូនប្រជាពលរដ្ឋបាទនៅស្រុកស្ទឹងហាវមន្ទីរដែនដីខេត្តផ្សេងនោះបានកំពុងដំណើរការចុះបញ្ជីនៅចំនួន3ឃុំបាន4ភូមិកំពុងដំណើរការបានលទ្ធផលបានចេញបានហើយ445ក្បាលដីបាទហើយនៅស្រុកព្រៃនុបបានចុះបញ្ជីជាលក្ខណៈប្រព័ន្ធបានចំនួន6ឃុំស្មើនឹង22ភូមិលទ្ធផលដែលចេញបានសរុបទាំង3ដូចជាក្រុង1ស្រុក2នោះសមិទ្ធផលដែលចេញបានបាន31384ក្បាលដីដែលត្រូវបានចុះបញ្ជីចេញបានរួចរាល់បាទព្រមជាមួយគ្នានេះដែរសភាពការសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងរបៀបរៀបរយសង្គមនៅទូទាំងខេត្តមានភាពល្អប្រសើរដោយអាជ្ញាធរនិងកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់
ពិសេសស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុបានសហការគ្នាប្រមូលផ្ដុំនៅវិធានការជំនាញនិងកម្លាំងសរុបក្នុងការចាត់វិធានការបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រប់ប្រភេទនិងបាតុភិតផ្សេងៗនៅក្នុងសង្គមប្រកបដោយស្មារតីទទួលខុសត្រូវនិងមានភាពអត់ធ្មត់ការងាររក្សាសន្តិសុខសម្ដាប់ធ្នាប់សាធារណៈនៅក្នុងខេត្តព្រះសីហនុយើងនេះកន្លងមកក៏ដូចជាបច្ចុប្បន្ននេះការងារថែរក្សាសន្តិសុខសម្ដាប់ធ្នាប់នៅក្នុងខេត្តព្រះសីហនុយើងនេះជួនភ្ញៀវជាតិជួននឹងភ្ញៀវទេសចរជាតិអន្តរជាតិនឹងការពារថ្នាក់ដឹកនាំជាន់ខ្ពស់ក៏ដូចជាការពារពិធីបុណ្យផ្សេងផ្សេងឃើញថានៅក្នុងនេះគឺស្នងការនគរបាលខេត្តព្រះសីហនុយើងនេះបានយកចិត្តទុកដាក់គឺការទីការពារបានល្អបាទគឺអ្វីអ្វីគឺនៅក្នុងខេត្តព្រះសីហនុយើងខ្ញុំនេះគឺប្រជាពលរដ្ឋមន្ត្រីរាជការគឺភ្ញៀវទេសចរជាតិនិងអន្តរជាតិបានគាំទ្រទៅសើនៅការចំណាត់ការរបស់ស្នងការនគរបាលខេត្តយើងនេះគឺបានសវត្ថិភាពល្អនៅក្នុងនេះគឺខ្ញុំសូមជម្រាបជូនចំពោះចំណុចខ្លាំងដែលយើងធ្វើបានល្អនេះគឺទី1គឺខ្ញុំធ្វើផែនការបាទធ្វើផែនការបន្ទាប់ពីធ្វើផែនការហើយគឺយើងអនុវត្តបន្ទាប់ពីអនុវត្តហើយយើងធ្វើការត្រួតពិនិត្យត្រួតពិនិត្យគឺ1 ក 1 10ពិសោធន៍ជុំវិញការងារដែលយើងធ្វើផែនការនេះតើយើងបានល្អមិនល្អនៅក្នុងនោះគឺយើងចំណុចពិនយើងដែលយើងចាប់អារម្មណ៍នោះគឺយើងថាចំនៅម៉ោង0ម៉ោង0នេះគឺចាប់ពីម៉ោង5ទៀបភ្លឺរហូតដល់ម៉ោង7ព្រឹកហ្នឹងម៉ោង0ពីម៉ោង11ថ្ងៃត្រង់ព្រឹកយើងរហូតដល់ម៉ោង2ជានេះម៉ោង0ពីម៉ោង4ល្ងាចរហូតដល់ម៉ោង20គឺម៉ោង8យប់គឺម៉ោង0នេះគឺពួកជនល្មើសតែងតែឆ្លៀតឱកាសធ្វើសកម្មភាពនៅពេលដែលចំឡប់ហោដែលកងកម្លាំងយើងទៅហូបបាយទៅសម្រាប់អីហ្នឹងអាហ្នឹងគឺវាតែងតែធ្វើសកម្មភាពក្រោយពេលដែលយើងរៀបចំផែនការយើងបត់ប្រសោតគឺយើងបានដាក់កម្លាំងយើងដាក់កម្លាំងយើងនៅអាចំណុចម៉ោង0នេះគឺគ្រប់កោដៅងាយរងគ្រោះគឺដូច្នេះគឺពួកវាមិនអាចធ្វើសកម្មភាពបានដែរបើកាលណាពួកវាធ្វើសកម្មភាពគឺកម្លាំងយើងត្រូវតែបង្ក្រាបបានបើបង្ក្រាបថ្ងៃនឹងបានគឺស្អែកយើងក្រាបបានហើយការងារធ្វើផែនការនេះគឺធ្វើបានល្អបាទជុំវិញបញ្ហាការផ្ដល់អត្តសញ្ញាណប័ណ្ណជូនប្រជាពលរដ្ឋនៅក្នុងខេត្តព្រះសីហនុនេះគឺកម្លាំងជំនាញរបស់ស្នងការនគរបាលខេត្តព្រះសីហនុក៏ដូចជាប៉ុស្តិ៍គឺមួយអត្តការក្រុងសុខ9គឺបានយកចិត្តទុកដាក់ណាស់អាជុំវិញបញ្ហានេះគឺធ្វើការនេះទាំងថ្ងៃសម្រាប់គឺក៏សម្រាប់ដែរគឺឆ្លៀតឱកាសធ្វើអាម៉ាស៊ីនចល័តហ្នឹងទៅដាក់នៅវត្តដាក់កន្លែងទីប្រជុំជនពីព្រោះប្រជាពលរដ្ឋយើងគឺចេញរស់ស៊ីឆ្ងាយឆ្ងាយហ្នឹងមិនងាយមានឱកាសណាមកទេគឺយើងធ្វើបានទទួលបានលទ្ធផលច្រើនណាស់ពេលរហូតមកដល់ពេលនេះគឺឃើញអត្តសញ្ញាណបានដែលផ្ដល់ជូនប្រជាពលរដ្ឋដែលកំពុងប្រើប្រាស់សប្តាហ៍ថ្ងៃនេះគឺបាន10 100,000
5033សន្លឹកឯងបាទហើយទិន្នន័យដែលយើងប្រមូលបាននេះគឺស្នើទៅថ្នាក់លើនេះគឺបានចំនួន 119,755 ឯងបាទបើឃើញថាសកម្មភាពថ្ងៃនេះបញ្ហាមួយប្រជាពលរដ្ឋក៏ដូចជាសាសានសិស្សហើយឃើញថាការគូសារចរសម្រាប់ខាត់យើងនេះគឺមានការកាត់បន្ថយចុះហើយដោយសារការរំតឹងការអនុវត្តនេះយើងធ្វើបានល្អគឺចំណុចមួយទៀតគឺយើងត្រូវការងារសព្វផ្សាយយើងពង្រឹងការងារសព្វផ្សាយទៅតាមមូលដ្ឋានទៅតាមមហាគាសមាគមអស់ពាក់ព័ន្ធទាំងអស់ដែលការប្រើប្រាស់យានយន្តការបើកបរនេះគឺយើងសព្វផ្សាយរហូតដល់អ្នកបើកបរតាមកន្លែងអ្នកបង្រៀនបើកបរដូចយើងក៏សព្វផ្សាយតាមនឹងដែរពាក់ព័ន្ធការងារសព្វផ្សាយពាក់ព័ន្ធនឹងការងារសព្វផ្សាយកន្លងមកដែលយើងអនុវត្តនេះគឺឃើញថាមន្ទីរពាក់ព័ន្ធអង្គភាពពាក់ព័ន្ធនឹងថាបានទាំងអស់ជាពិសេសកម្មករយុវរដ្ឋទាំងអស់ចូលរួមមានការច្រើនគឺចិត្តថា 70-80% ហើយក្នុងការអនុវត្តច្បាប់ហើយនៅតែតិចតួចទេហើយការគ្រោះថ្នាក់កើតឡើងក៏មានការខោចុះដែរផលនៃសត្វសមុទ្រជាផលិតផលមួយដ៏សំខាន់សម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងប្រទេសនិងនាំចេញទៅក្រៅប្រទេសការចេញធ្វើអាជីវកម្មនេសាទរបស់ប្រជានេសាទនៅតាមដែននេសាទជាលក្ខណៈគ្រួសារនៅតាមតំបន់ឆ្នេរក៏ដូចជានៅតាមព្រៃកោងកាងនិងការនេសាទត្រីទឹកសាបជាលក្ខណៈគ្រួសារទទួលបានលទ្ធផលល្អប្រសើរវិស័យជលផលយើងសពថ្ងៃក្នុងរយៈពេល4ខែដើមឆ្នាំ2016នេះយើងបានផលចាប់សមុទ្រមានចំនួន15,770តោនផលចាប់ពីវិរីវកម្មយើងបាន437តោនផលចាប់ទឹកសាបយើងបាន378តោនក្នុងនោះយើងបង្ក្រាបបទល្មើសបាន9ករណីហើយអ្វីដែលជាការជាគោលដៅជាការដែលយើងយកចិត្តទុកដាក់បំផុតនោះគឺការយើងបដិសកូនកងកាងយើងបដិសកូនកងកាងបាន23,000 កូនហើយយើងដាំកូនកងកាងបាន22,160ដើមសម្រាប់4ខែដើមឆ្នាំ2016វិជានិសាទនៅខេត្តព្រះសីហនុយើងនេះយើងមានប្រមាណ15,100គ្រួសារហើយចំនួនមនុស្សជាង30,000នាក់ពាក់ព័ន្ធនឹងមុខរបរនេសាទនៅខេត្តព្រះសីហនុទាំងមូលបាទមុខរបរគាត់នីមួយៗខុសៗគ្នាមានអ្នកខ្លះកោអួនអូសខ្លះលបក្តាមមងក្តាមលបត្រីរាវក្រែងដោយដៃលូកក្តាមដោយដៃនៅតាមតំបន់ព្រៃកោងកាងហើយនឹងចាប់ក្តាមជាពិសេសនៅតំបន់ព្រៃកោងកាងនៅស្រុកព្រៃនប់ពាក់ព័ន្ធនឹងអ្នកនេសាទភាគច្រើនរស់នៅឧបករណ៍ដោយដៃជាការពិតណាស់ឆ្លងតាមរយៈកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋបាលខេត្តព្រះសីហនុដែលមានអាយដាមយុនមីនជាអភិបាលនៃគណៈអភិបាលខេត្តនិងក្រុមការងារចុះជួយខេត្តក្រសួងមន្ទីរស្ថាប័ននានាក្រមអវ៉ាតខេត្តដៃគូអភិវឌ្ឍវិស័យឯកជនក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាប្រមុខដឹកនាំពិតជាបានធ្វើឲ្យខេត្តព្រះសីហនុមានការអភិវឌ្ឍលើផ្នែកសេដ្ឋកិច្ចយ៉ាងឆាប់រហ័សនិងជាពលសេដ្ឋកិច្ចទី3ក្នុងការទ្រទ្រង់កំណើនសេដ្ឋកិច្ចកម្ពុជា
ពិសេសបានធ្វើឲ្យជីវភាពរស់នៅរបស់ប្រជាពលរដ្ឋមានភាពធូរធារកូនបងឥឡូវវាប្រើថ្នាំញៀនហើយបងដឹងគិតធ្វើយ៉ាងណាទេបងពិបាកចិត្តខ្លាំងណាស់អូននេះចូលបងឲ្យញៀនថ្នាំហ្នឹងហើយបើយកទៅព្យាបាលបងខ្លាចគេដឹងហើយណាមួយខ្លាចប៉ូលីសមកចាប់កូនបងយកទៅកុំពិបាកចិត្តអីបងឥឡូវមណ្ឌលសុខភាពភូមិយើងក៏មានទទួលព្យាបាលញៀនថ្នាំដែរបងគួររស់រានយកកូនទៅព្យាបាលទៅកុំឲ្យយឺតទេណាបងដើម្បីចូលរួមនៅវេទិកាភូមិឃុំមានសុខភាពក្នុងសហគមន៍នេះបើមានកូនចៅញៀននិងគ្រឿងញៀនសូមពុកម៉ែបងប្អូនទាំងអស់បញ្ជូនទៅព្យាបាលនៅតាមមណ្ឌលសុខភាពឬមន្ទីរពេទ្យបង្អែកដែលនៅជិតបំផុតហើយការព្យាបាលជំងឺនេះគឺមិនមានការបង់ប្រាក់អ្វីទាំងអស់បុគ្គលដែលស្ម័គ្រចិត្តទៅព្យាបាលគ្រឿងញៀនគឺមិនត្រូវបានចាប់ខ្លួនឬក៏ផ្ដន់ទាទោសអីនោះទេនេះបើតាមមាត្រា105នៃច្បាប់ស្ដីពីការត្រួតពិនិត្យគ្រឿងញៀនឃីមអាចយើងទៅមណ្ឌលសុខភាពក្នុងភូមិយើងកូនណាដើម្បីទៅព្យាបាលភាពញៀនរបស់កូនអត់ទេម៉ែកូនអត់ទៅទេកូនខ្មាស់អ្នកភូមិហើយកូនខ្លាចប៉ូលីសចាប់តែកូនអ្នកភូមិគេមិនស្អប់ពើមអីកូនទេហើយប៉ូលីសក៏មិនមានចាប់អីកូនដែរពួកគេមានតែសុបាយចិត្តពេលឃើញកូនចេះកែប្រែមកក្នុងសង្គមវិញណាកូនហើយម្យ៉ាងទៀតជាបាលក៏មិនអស់ប្រាក់អីដែរកូនទៅទៅណាកូនណាណាកូនណាបាទបាទជំរាបសួរអ្នកមីងខេមតាមរយៈលទ្ធផលនេះបានបញ្ជាក់ថាខេមមានគ្រឿងញៀនហើយប៉ុន្តែកុំបារម្ភអីព្រោះការញៀនគ្រឿងញៀនអាចជាបាបបានដោយប្រើរយៈពេលមួយរយៈហើយទាមទារឲ្យខេមមកជួបគ្រូពេទ្យឲ្យបានទៀងទាត់តាមការណែនាំរបស់ពេទ្យទោះបីជាអាការៈរបស់ខេមធូរស្បើយហើយក៏ដោយជាវិញ្ញាណញៀននេះអាចលុបមកវិញបានណាអរគុណហើយអ្នកគ្រូពេទ្យខ្ញុំនឹងធ្វើតាមការណែនាំរបស់អ្នកគ្រូពេទ្យការព្យាបាលគ្រឿងញៀនទាមទារឲ្យមានការចូលរួមពីសហគមន៍ជាពិសេសឪពុកម្ដាយគ្រប់រូបត្រូវតាមដានសកម្មភាពរបស់កូននិងបញ្ចូលលើកទឹកចិត្តឲ្យកូនមកទទួលសេវាព្យាបាលគ្រឿងញៀនដោយឥតគិតថ្លៃសូមបញ្ជូនអ្នកញៀនគ្រឿងញៀនមកទទួលការព្យាបាលនៅមន្ទីរពេទ្យឬមណ្ឌលសុខភាពដែលមានស្លាកសញ្ញាដូចនេះអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីនីតិវប្បធម៌ដែលផលិតឡើងដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅសប្តាហ៍នេះ
សូមគោរពជូននៅផ្ទាំងទស្សនីយភាពឈុតល្ខោនអប់រំខ្លីដែលសម្ដែងដោយបងប្អូនសិស្សសាលាមជ្ឈមសិក្សាមកពីរាជធានីខេត្តទាំង25និងបងប្អូននិស្សិតមកពីសាកលវិទ្យាល័យទាំង11នៅក្នុងរាជធានីភ្នំពេញដែលបងប្អូនបានអញ្ជើញចូលរួមនៅក្នុងមហោស្រពសិល្បៈយុវជនទូទាំងប្រទេសឆ្នាំ2017ដែលបានប្រកបធ្វើឡើងនាពេលកន្លងមកសូមគោរពអញ្ជើញទស្សនាដូចតទៅសបាយចិត្តតិចទៅនឹងអាកូនឯងកុំអោយឲ្យឯងនឹងឈឺក្បាលខ្លាំងពេកហើយទៅមកពីពេលផងកូនអើអើបាទបាទអើអង្គុយលេងសិនទៅខ្ញុំទៅដាំបាយអើអើទៅចាស់កូនទៅចាស់ទៅចាស់ហើយអាណិតកូនណាស់មួយថ្ងៃមួយថ្ងៃខិតខំរកលុយមិនដែលមានទំនេរទេរកលុយមកចិញ្ចឹមអោចិញ្ចឹមប្អូនប្អូនថាអាកូនបងចោះវានៅឆ្ងាយមិនបានជួយនេះអាពុកក្បែរខ្លួនបង្កាយនេះវាមិនជួយឲ្យថែមទៅបំផ្លាញទៀតហើយបាក់ណាស់ខ្ញុំហើយខ្ញុំនោះក៏ឈឺនោះឈឺឈឺមិនដែលមានឈប់មានឈរមួយថ្ងៃកាត់មួយថ្ងៃក៏ឈឺរហូតទៅឲ្យពេទ្យពិនិត្យមើលក៏មិនឃើញថាខ្ញុំនោះមានជំងឺស្អីជំងឺចាំងស្ទប់មិនមិនសួរខ្ញុំស្អីហ៎ជំងឺអើឯងហ្នឹងគេហៅថាជំងឺទាំងស្ទប់ស្ទប់អើឯងនេះណាវាអត់ដំណើរការស្ទប់មើលសម្ដីវាចុះជំងឺអើឯងហ៊ានទៅពួកខ្ញុំបើកភ្លើងឃីវអីមើលមកបើមិនដំណើរការវជាវឹងឡើយគ្រាន់បើណាអាក្តឹបមនុស្សណាបើសិនតារៀនសូនណាឯងត្រង់ញៀនពូកែដូចនេះណាអាយូយអញមិនដេញលឺស្ទួយឯងដល់កម្រិតណាទេប៉ុន្តែឯងនេះក្បាលឯងនេះណាវាសឹកតែដឹងអត់ដងទាំងអស់អើយមើលអាឡុងអាឡុងម៉េះអញសួរហាញអញសួរហាញណាម៉ាក់អញសួរណាជាងមួយខែកន្លងមកនេះតើឯងវល់ប្រាស់ទៅអ្នកណាហ៎មិនក៏គ្រូគេមកប្រាប់អញថាម៉ដែលឃើញក្បាលឯងចូលសាលាសោះហ៎យីចុះគ្រូណាក៏បេះបួយចំពួយមករោមកលើវៃមើលសំដីវាគ្រូនេះតតដកថ្មិញចេញអស់បានបាត់សំឡេងមើលទៅយីលោកអើយលោកស្ដាប់មើលសំដីវាចុះសំដីវានេះគ្មានពូជគ្មានបោសោះហើយឈឺក្បាលណាស់ខ្ញុំទឹកមកពីពេទ្យផងអើអើសាថ្នាំអើដល់ម៉ោងសាថ្នាំយកមកឲ្យអោលៀបបន្តិចកូនអើយណែលោកមកណែថ្ងៃមុនឯងសន្យាជាមួយបងថាឯងនេះចូលសាលារៀនវិញហើយចុះឥឡូវមិនចូលរៀនសាលាលិចទឹកហ៊ឺតែឥឡូវនេះទឹកវារីងហើយមិនក៏មិនចូលគ្រូឆ្លងតលេហើយណែបងណែខ្ញុំឆ្ងល់បងឯងណាស់លឺតែត្អូញថារវល់ការងារច្រើនធ្វើមិនចេះអស់មករវល់ស្អីនឹងខ្ញុំ
ក្រែងឯងនេះជាប្អូនបងអីមិនមិនអោយបងគិតខ្ញុំចេះគិតខ្លួនឯងហើយមិនចាំបាច់មកមកជួយគិតជាមួយខ្ញុំទេអានេះអាមកមេឃមិនស្គើភ្លើងហើយនិយាយវាស្ដាប់អីមុខអានេះនេះណាតើតើវាឃើញក្រាបឈូបានវាស្រក់ទឹកភ្នែកអញប្រាប់ហើយធေါ်ឲ្យឯងទេហ៎បានតែប៉ុណ្ណោះអីអើយអាឡងអើយអើយអើយនួលអើយប្រយ័ត្ននួលនេះអានេះឡោកឲ្យអញវិញអាឡងវិញបាទបងអង្វរប្អូនម្ដងទៀតប្អូនចូលសាលារៀនវិញទៅផ្លូវដែលឯងកំពុងតែដើរនេះវាកាលខុសទៅខុសទៅណាខុសឬមិនខុសជាផ្លូវរបស់ខ្ញុំវាមានតែជាប់ជើងអីជាមួយនឹងបងឯងវាមិនជាប់ជើងទេតែវាជាប់ឈាមជ័រនៅពេលដែលឃើញសាច់វាព្រះបែកនោះវាឈឺណាស់ឡាវាមិនមែនឈឺតែរូបឯងទេគឺវាឈឺទាំងអស់នេះនឹងតែចិត្តយើងវាផ្សេងគ្នាចិត្តខ្ញុំគឺខ្ញុំចិត្តបងឯងគឺបងឯងតែបងនេះចង់ឲ្យប្អូននឹងខុសកាន់តែច្រើនថែមទៀតសក់អ្នកណាក្បាលអ្នកហ្នឹងរឿងខ្ញុំទុកឲ្យខ្ញុំខ្ញុំចេះដោះស្រាយហើយអើយអាជាតិអីអាជាតិហែងទៅនិយាយធ្វើអីជាមួយអាមនុស្សខុសខ្នាតអាមនុស្សឆ្វេងវាស្ដាប់ហែងចូលអីត្រូវហើយអាក្បាប់មនុស្សអាមនុស្សឆ្វេងអាកូនសំអប់វាដាក់ចិត្តធ្វើអីទៅអញ្ចឹងទៅបានខ្ញុំមិនចង់ចូលផ្ទះសោះចំជារំខានមែនយើអាឡុងអាកូនចង្រៃហែងចាញ់ពីផ្ទះហើយណាកុំត្រឡប់មកផ្ទះវិញឲ្យសោះអត់ចូលក្បាលនៅអើយអាឡុងអើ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 វាចេះសក់សៀតឲ្យឯងណាខ្សែចប៉ៃណាអើវាកំពុងតែតឹងបើយើងរត់ខ្លាំងខ្លាចវាដាច់ណាអើអើឲ្យវាដាច់ឲ្យតិចទីដំណងទៅហើយតែអើខ្ញុំខ្លាចខ្លាចឲ្យយំស្ដាយស្រណោះនោះគឺអើឯងហ្នឹងណាអូយអញមិនស្ដាយមិនស្នោះអីទាំងអស់ក្បាលឯងនេះក៏អញ្ចឹងដែរណាអញជេរស្ដីឲ្យវាបន្តិចបន្តួចកាន់ជើងវាណាស់បើសិនតែឯងកាន់ជើងវាណាស់ហើយណាព្រឹកប្រាស់នារីទៅតាមវាអស់ទៅអើអើយអញធុញថប់ណាស់អើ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 កុំខឹងច្រាំពេកមកអើខ្លាចវាឈឺណាអើអើបើវាឈឺឲ្យវាងាប់តម្ដងទៅមើលមើលមើលអាជាតិអញសួរឯងក្រែងឯងជាអ្នកយុវជនសកម្មហីបើឯងសកម្មហើយមិនឯងមិនអប់រំប្អូនឯងអាឡុងឲ្យវាល្អផងទៅកូនអើការអប់រំមនុស្សមិនមែន100នាក់បានលទ្ធផលល្អទាំង100ទេណាអើហើយខ្ញុំតែម្នាក់ក៏មិនប្រកាសថាអាចធានាបានដែរតើតើចូលរួមជួយទាំងអស់គ្នាទាំងសង្គមទាំងសាលាទាំងគ្រួសាររួមទាំងឪផងទៅវាបានផលណាអើបងជាតិអើខឹងរឿងអាឡុងទៀតដែរមែនទេអើអញខឹងចឹងឯងមកពីព្រោះឯងធ្វើអញក្តៅក្រហាយថ្ងៃនេះណាឮថាអាមិចកូនអញនេះវាមកលេងអាមិចទៀតតាវាមកហើយណាអញទៅជាមួយវាហើយមកនៅជាមួយព្រោះអាហានទីទេធ្វើបាបអញណាអើយមួយថ្ងៃណាឈឺចេះឈប់សោះអើយអើយចោលភូមិចាស់ប្រយ័ត្នខ្វះដូងហូបណាអើយអើយអញគ្មានខ្វះអ្វីទេអាមិចកូនប្រុសអញមិនដែលអោយអញខ្វះស្អីទេតាពេលណាវាមកផ្លែឈើវាតង់កន្ត្រក់យកមកជូនអញអើយអូយខ្ញុំខ្លាចតែអ៊ឹងមិនបានតាមថ្ងៃបោកក្រោយវិញទេអ៊ឹងអើអាចន់ឯហ៊ានលក់លុយអញផងហើយតាមភីមិនសិនថ្ងៃអ៊ឹងអ៊ឹងអាក្មេងចាស់មិនសំខាន់ទេអ៊ឹងសំខាន់និយាយពិតនិងនិយាយត្រង់អ៊ឹងខ្ញុំសូមអង្វរអ៊ឹងឈប់ដាក់បន្ទុកទៅលើបងជាថែមទៀតទៅព្រោះឥឡូវគាត់ណាកំពុងតែធ្ងន់ធ្ងរណាស់ទៅហើយណាអ៊ឹងអើអើចេះសាបាយអើអើពិសាបាយអើនេះនេះនេះ
សំឡោក្តៅក្តៅខួរក្តាមដែលឯងចុះចិត្តណាអើអើសូមអញ្ជើញពិសាណាអើអើអញស៊ីដែរហ៎អើយអើមកវិញហើយហើយអើយមកដល់ហើយអូយឲ្យមកសម្លាញ់អើអើជិះសួរអើតាមទៅហើមដៅឲ្យយើងវិញណាកូនអើបាទអើកូនភាសាអើស្គមលេអើអូយពិបាកចិត្តនឹងពួកអស់នេះវាបង